ិច្ឆังសទ្ធមមសវណังកិច្ឆោពុទ្ធានុមុបាតោបានសេចក្តីថាការកើតមកជាមនុស្សជាការក្រការកើតមកជាមនុស្សហើយមានជីវិតរស់នៅជាការក្រទៀតការកើតមកជាមនុស្សហើយនឹងក្របានស្ដាប់ពធនឹងក៏ក្រទៅទៀតហើយការដែលក្រជាងនេះទៅទៀតគឺការបានត្រាស់ជាពុទ្ធនឹងក៏រឹតតែក្រក៏ប៉ុន្តែឥឡូវញាតិញោមសត្វតអ្នកមានទាំងអស់ព្រោះទី1ញោមបានកើតមកជាមនុស្សកើតមកហើយទី2ញាតិញោមមានអាយុជីវិតរស់នៅក៏មានហើយដែរទី3ញាតិញោមបានស្ដាប់នៅធម៌របស់អ្នកប្រាជ្ញរបស់ព្រះសម្មាសម្ពុទ្ធក៏បានស្ដាប់ហើយចំណែកទី4គឺញាតិញោមបានកើតទាន់ពពុទ្ធក៏បានកើតហើយដែរទោះបីព្រះអង្គបរិនិព្វានទៅមែនក៏ប៉ុន្តែធម៌វិន័យរបស់ព្រះអង្គនៅមានពិតប្រាកដកាលដែលព្រះអង្គបរិនិព្វានទៅបានផ្ដាំនឹងអនន្តថាធម៌វិន័យទាំង 84,000 ជាគ្រូជាសាស្ត្រាចារ្យរបស់អ្នកឥឡូវខ្ញុំកណាដឹងថាការត្រាស់ជាពពុទ្ធជាការក្រហើយក៏ប៉ុន្តែក្នុងភយតកម្មនេះមានពពុទ្ធត្រាស់ដឹងឡើងក្នុងលោកហើយអញ្ចឹងខ្ញុំកណាឆ្ងល់តើពពុទ្ធដែលត្រាស់ឡើងក្នុងស្រុកមនុស្សហ្នឹងអនុថែតើត្រាស់ឡើងដើម្បីអីដែរអនុថែសុំវិសាជនីតលទៅសួរព្រះបានដឹងខ្ញុំកណាមិនមែនព្រះទេព្រះអង្គត្រាស់ដឹងឡើងដើម្បីអីប៉ុន្តែតាមការសិក្សាមើលទៅឯចេះមនុស្សលោកញោមហើយបើយើងចាត់ទុកថាខ្លួនយើងនឹងងើបឈរឲ្យផុតមេឃបន្តិចទៅកដាលមេឃទៅសម្លឹងមកយើងនឹងឃើញថាផែនដីទាំងមូលនេះគឺជាដុំដីមួយផ្ទាំងដែលយើងទាំងអស់គ្នាកំពុងតែជីកហោះកាត់មេឃហើយកលែកទៅលើមេឃឃើញផ្កាយព្រោងព្រាតនឹងគឺភពដតីដតីនឹងមានច្រើនរាប់មិនអស់មិនទាន់មានអ្នកប្រាជ្ញវិទ្យាសាស្ត្រឯណានេះមួយទៅដល់ត្រើយមកខាងទៀតនៃមេឃនោះទេមានតែពាក្យពោលថាកាឡាក់ស៊ីនៅក្នុងលំហនេះមិនអាចគណនាបានបើគេឆ្លោះកៅយិតពីកលែងដែលយើងឃើញច្រើនតទៅទៀតនៅតែឃើញអញ្ចឹងទៀតអញ្ចឹងភពទាំងអស់នៅក្នុងលំហនឹងមានភពខ្លះមានមនុស្សកើតដោយឡែកភពយើងនេះក៏មានមនុស្សកើតដែរគឺភពផែនដីឯមនុស្សកើតឡើងមកនឹងវាខុសពីសត្វខុសត្រង់ថាមនុស្សនឹងមានចិត្តឧត្តមគតិលើសពីសត្វជាពិសេសមានមហិច្ឆតាលោភលន់មហិច្ឆតាចង់បានចង់មានចង់លោយចង់ក្រាន់បើចង់ឲ្យគេសរសើរចង់លើសគេកាលណាបើមានចំណងតណ្ហានៅក្នុងខ្លួនហើយតណ្ហានឹងដឹកនាំសត្វនោះឲ្យធ្វើនៅអំពើផ្ដេសផ្ដាសដែលយើងហៅថាមហាអច្ឆតាមហិច្ឆតាគឺសេចក្តីប្រាថ្នាធំហេតុនេះគោលបំណងមនុស្សមិនដូចគ្នាអញ្ចឹងបានពពុទ្ធនឹងទ្រង់សំដែងនោះយើងឃើញថាមាន5ប្រភេទឬក៏4ប្រភេទមនុស្សសាក់មនុស្សសោមនុស្សធម្មតាបានន័យថាមនុស្សរស់នៅមានធម៌សម្រាប់មនុស្សជាតិក្រោយកើតជាមនុស្សទៀតមនុស្សដេរេឆាណោរូបរាងកាយជាមនុស្សមានចិត្តគំនិតដូចជាសត្វដេរេឆាអនាគតទៅមុខក៏ទៅកើតជាដេរេឆាណាយមួយទៀតគេហៅថាមនុស្សប៉ែតោមនុស្សដូចប្រែតមនុស្សនឹងឯងរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តអំពើអាក្រក់មុខក៏ទៅកើតជាប្រែតឯមនុស្សមួយទៀតមនុស្សទេវោមនុស្សរូបមានរូបរាងកាយជាមនុស្សមានចិត្តដូចទេវតាចេះជួយសណ្ដោសប្រោសប្រណីអភ័យទោសដល់ជនកំសត់ទុរគតគ្រោះទុរភិក្ខទឹកចំនួនសង្គ្រាមចម្បាំងរាំងជលខ្វះខាតខ្សត់ខ្សោយ
ហើយចឹងទៅបែងចែករំលែកធនធានដែលមានបានជាលុយជាកាក់ជាប្រាក់ជាកាសអាហារនំចំណីត្រីសាច់សពុតអាវសាវស្បៃបច្ច័យលុយកាក់ប្រាក់កាសឬក៏សៀវភៅបិចសខោឧបករណ៍ឧបករណ៍សម្រាប់សិក្សារៀនសូត្រជាដើមបុគ្គលបែបនេះមានសីលៈចាក្យបញ្ញានៅក្នុងខ្លួនគេហៅថាមនុស្សទេវមុខតកាជាទេវតាដោយសារមនុស្សមានធម៌មិនដូចគ្នាកាលបើលោភៈទោសៈមោហៈកើតឡើងចម្រើនឡើងមនុស្សទាំងនោះនឹងអាចធ្វើអំពើអាក្រក់ពីព្រោះស្បៃអវិជ្ជានឹងគ្របបិទបាំងមនុស្សដោយខ្លីទៅពីដើមកើតមកមិនដឹងតែធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អីផងឲ្យតែចង់ឈ្នះតែដើមញោមណាឲ្យតែចង់មានចង់បានត្រូវវាយវាយត្រូវតែដើមតែដើមត្រូវយោយោអញ្ចឹងបើកុំតែបានព្រះពុទ្ធសាសនាទេសំដែងតែធ្វើឲ្យចេះបាបចោលបាបក៏មិនយងមិនដឹងថាម៉ែឪឯងមានគុណផងបានព្រះពុទ្ធនឹងទ្រង់អនិច្ចអសោសត្វខំកសាងបារមីដើម្បីត្រាស់ដឹងមកជួយបំភ្លឺស្រោចស្រង់សត្វឲ្យស្វាងចេញពីស្បៃអវិជ្ជាឲ្យដឹងពីពិធីដែលអ្នកវិជាសាស្ត្រគេរកមិនឃើញពេលព្រោះកំហើញក្នុងលោកនេះមានរូបធម៌និងនាមធម៌រូបធម៌សំដៅទៅលើរូបធាតុមានធាតុគីមីជាង108ជាដើមនោះគេរកឃើញគេយកមកផ្សែមកផ្សំបង្កើតជាគ្រឿងវត្ថុមញ្ញេទូរទស្សន៍ឧបករណ៍ប្រើប្រាស់អានឹងរូបធាតុអែវិញ្ញាណធាតុចិត្តចិត្តវិញ្ញាណឯនោះគេមិនអាចរកឃើញទេហើយចឹងមនុស្សយើងទោះបីមានបានប៉ុណ្ណាក៏ចេះយំក៏ចេះសោកដែរប៉ុន្តែគេមិនចាប់អារម្មណ៍ទេគេច្រើនតែបំពន់ចំណៃដល់រូបរាងកាយគេមិនសូវបំពន់ដល់ចំណៃផ្លូវចិត្តទេញោមណាញោមក៏បីឧបធម្មសំភារៈផ្គត់ផ្គង់ផ្លូវកាយផងផ្លូវចិត្តផងអាសំភារៈផ្គត់ផ្គង់ផ្លូវកាយនឹងវាមានតាំងតែពីឡានម៉ូតូសក្លូឡង់តាសាវ៉ាសុយសគីកាមេរីតូយ៉ូតាលុចស៊ីប៉ាសេរ៉ូអាហាមើអញ្ចឹងទៅឬក៏ថារបស់របរទំនើបណាទាន់សម័យទៅយើងនឹងឆ្លាញ់ពេញចិត្តអានឹងវាយកមកផ្គប់ចិត្តនឹងដើម្បីរូបរាងកាយយើងជិះទៅនឹងឲ្យវាខូចឲ្យវាលុយឲ្យវាហឺឲ្យវាហាប៉ុន្តែផ្លេចគិតចំណៃផ្លូវចិត្តដល់ថ្ងៃណាមួយកើតទុកចេះយំលើឡង់គ្រីសើបានដែរតណាញោមចេះដែរអញ្ចឹងហើយតើតើមានចិត្តណាមកជួយដឹកនាំឯរឿងចិត្តនេះអ្នកវិទ្យាសាស្ត្រគេមិនសូវរកឃើញបានព្រះពុទ្ធនឹងឯងក៏ជាអ្នកវិទ្យាសាស្ត្រជំនាន់នោះដែរប៉ុន្តែវិទ្យាសាស្ត្ររបស់ព្រះអង្គនឹងវិទ្យាសាស្ត្រទូទៅទាំងមនុស្សទាំងទេវតាត្រូវគោរពបប្រតិបត្តិតាមព្រះអង្គរកឃើញវិធីដើរឲ្យបានសុខចេះរស់សុខនៅក្នុងសង្គមមនុស្សសង្គមគ្រួសារចេះគោរពចាស់ទុំបងប្អូនជួយសណ្ដោងសត្វឲ្យចេញផុតពីទុក្ខពីទោសដើម្បីបានទៅកើតក្នុងពិភពដ៏តីមានឋានសួគ៌ជាដើមណែព្រះអង្គអាណិតសត្វតែចឹងបានព្រះអង្គចេះតែមកត្រាស់នោះអានេះខ្ញុំកណាឆ្លើយទៅទេព្រះគ្រូត្បូងថ្មអើយមិនដឹងត្រូវមិនដឹងខុសទេសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែដោយសារព្រះអង្គអាណិតសត្វហើយអញ្ចឹងព្រះអង្គអាណិតសត្វតើចង់ឲ្យសត្វនឹងបាននៅអ្វីដែរអនុថែសូមឆ្លើយចង់ឲ្យសត្វបាននៅសេចក្តីសុខណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយត្រូវចំកលែងខ្ញុំកណាឆ្ងល់ទៅទៀតអនុថែថាព្រះអង្គចង់ឲ្យសត្វបានសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងខ្ញុំកណាសួរទៀតខ្ញុំកណាសួរថាដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើននោះតើមនុស្សនឹងត្រូវធ្វើដូចម្តេចណានោះថែសុំវិសាជនីត្រូវតែធ្វើតាមវិធីស្វែងរកសេចក្តីសុខនោះទៅណាអង្គម្ចាស់សុំជ្រាបសាធុវិធីស្វែងរកសេចក្តីសុខនោះតើធ្វើយ៉ាងម៉េចសុំឆ្លើយបើតាមការពិតមើលទៅទីពឹងដែលអាត្មាបញ្ជាក់មិញចឹងទីពឹងមួយសម្រាប់ផ្លូវកាយទីពឹងមួយសម្រាប់ផ្លូវចិត្ត
ឯតាបានសុខទាំងកាយវាសប្បាយទាំងចិត្តវាអត់ទុកសោករូបវិបត្តិជាប់ជំពាក់សម្បត្តិធនធាននោះក៏វាច្រើនអាណកតស័ព្ទយុសៈនោះក៏វាចេះតែល្បីសុខសាយទៅដែរបើអញ្ចឹងហើយសេចក្តីសុខនិងសេចក្តីចម្រើនកើតឡើងព្រោះមនុស្សស្វែងរកទីពឹងអញ្ចឹងដើម្បីចង់បានសុខបានចម្រើនត្រូវរកទីពឹងណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយតែមិនទាន់ច្បាស់ថាមនុស្សចង់បានសុខស្វែងរកទីពឹងហើយអញ្ចឹងខ្ញុំកណាសួរថាទីពឹងនោះមានប្រមាណអ្វីខ្លះសូមឆ្លើយទីពឹងមានប្រមាណទៀតខ្ញុំណាប្រកែកដាញ់ណាដាញ់មកទៀតហ่ะទីពឹងនឹងមាន3ទី1គឺទីពឹងខាងដើមទី2ទីពឹងកដាលទី3ទីពឹងខាងចុងកតុយសូមនិមន្តជ្រាបសាធុទីពឹងខាងដើមទីពឹងកដាលទីពឹងចុងកតុយហើយស្ដាប់ទៅដូចនៅតំទន់ជ្រាបចង់ដឹងឲ្យជ្រាបនឹងតលទីពឹងខាងដើមទីពឹងអវ័យកដាលទីពឹងអវ័យចុងកតុយទីពឹងអវ័យសូមវិសាជនីបល័យគេថាអតិសរណៈព្រះថាទីពឹងខាងដើមហូចមួយទៀតទៅគេហៅថាមជ្ឈមៈសរណៈឬក៏ហៅថាមជ្ឈមាសរណៈទីពឹងកណ្ដាលឯទី3គេហៅថាបច្ឆមាសរណៈបច្ឆមៈសរណៈគឺទីពឹងខាងចុងទីពឹងជាទី3ណាញោមណាទីពឹងខាងដើមពឹងម៉ែពឹងឪម្ដាលកូនណាសពថ្ងៃកើតឡើងមកចេះទៅធ្វើស្រែធ្វើចំការធ្វើច្បារធ្វើដំណាំជីកចោកដីដាំខ្លួនឯងនោះទេតែកើតឡើងមកស្រែកងាផុតទៅពីងាទៅមាត់អញ្ជួអញ្ជួយតែម៉ែឪមិនជួយទេមិនរស់ទេតែក្រែងប្រគូប៉ៃលិនកើតឡើងរស់ខ្លួនឯងមិនដឹងទេបើតាមខ្ញុំកណាដឹងមកក្បួនជីវៈវិជ្ជាកូនមនុស្សយើងតែកើតឡើងមកតែគេមិនចាំមិនរស់ទេហើយចឹងអ្នកអញ្ចឹមណាណាមេដាបៃដាហ្នឹងហើយបើទោះបីម្ដាយបកើតស្លាប់ក៏ម្ដាយអញ្ចឹមហ្នឹងក៏ហៅថាម៉ែបានដែរហើយចឹងក៏មេដាបៃដាហ្នឹងហើយអ្នកអញ្ចឹមអ្នកបច្ចុកអ្នកងូតទឹកងូតភួអូញោមមកយើងជិះពាក់គាត់ច្រើនណាញោមណាបើគិតមែនតើទៅគាត់ងូតទឹកឲ្យយើងមិនដឹងមួយថ្ងៃប្រហែលដងទេហើយមួយអាទិត្យទៅប្រហែលដងឲ្យជុំមួយខែប្រហែលដងតម្រាំយើងចេះងូតទឹកខ្លួនយើងហ្នឹងគាត់ដោះក្អែលឲ្យយើងកន្លែងណាខ្លះទៅញោមដោះខ្ទេចទាំងអស់បោកខោអាវឲ្យទៀតអូយអញ្ចឹងជិះពាក់គាត់ច្រើនណាហើយចឹងហើយគាត់ងូតទឹកគាត់ដោះក្អែលគាត់បច្ចុកនំចំណីត្រីសាច់ហើយចឹងទៅដល់បានកូនចេះដើរធំធាត់ទៅទីពឹងកដាលម៉ែឪរុញមកឲ្យរយចំណេះវិជាជាទីពឹងគឺទីពឹងលើគ្រូអាចារ្យរុញទៅឲ្យប្រគុណម្ចាស់ឲ្យសូមប្រគេនណាអពីដើមណាសូមប្រគេនឲ្យទុកភ្នែកឲ្យឆ្អឹងឲ្យទៅវិញសាច់ប្រគេននិគុណណាកូននោះភ័យអញ្ញាក់សាច់ខ្លាចគេវាយបែកសាច់អស់គេយកទៅឆ្អឹងទៅវិញតាមពិតភ្នែកហ្នឹងពាក្យក្នុងសត្រាគេនិយាយថាអនាគតឯភ្នែកហ្នឹងគឺពេលខាងមុខឯឆ្អឹងហ្នឹងសសរទ្រូងនៃប្រទេសជាតិចង់និយាយថាឲ្យអនាគតទៅកូនហ្នឹងវាខ្លាចជាជំហរគ្រួសារជាជំហររបស់ប្រទេសជាតិហើយចឹងត្រង់ថាវាយដំវាយអីអ្ហ្មេចធ្វើឲ្យតកូនហ្នឹងខ្លាចជាមនុស្សល្អបានណាហាអីចេះយកមកផ្ញើងលោករៀនសូត្រដល់តែសម័យរីកចម្រើនទៅគេមានសាលារៀនរដ្ឋអំណាចក៏ចាត់ចែងទៅក៏បានធូរខ្លះដែរក៏នៅតែមានចាត់ចែងរៀនមកជ្រកកោននឹងវត្តដែរជាក់ស្ដែងភ្នំពេញមិនដែលមិនសូវមានវត្តណាមួយប្រសងច្រើនជាងប្រសក់ទេគឺប្រសងតិចជាងនិស្សិតតែទាំងអស់នៅតែតាមជួយអញ្ចឹងអញ្ចឹងទីពឹងកណ្ដាលគឺទីពឹងដើម្បីរកចំណេះពីព្រោះប្រពុតនឹងហើយត្រង់សម្ដែងរកចំណេះមិនដូចមនុស្សខ្លះជាតែចោតប្រកាន់ថាទេអ្នកបួសពុទ្ធសាសនានឹងមនុស្សខ្ជិលប្រពុតឲ្យមនុស្សខ្ជិលអត់ទេឲ្យរៀនឲ្យសូត្រហើយអ្នកខ្លះថាអើប្រពុតសាសនានាំឲ្យក្រមានប្រពុតឯណានាំឲ្យក្រគិតមើលទៅមើលប្រទេសគេអ្នកមាននឹងគេធ្វើអាម៉េចប្រទេសអ្នកមាននឹងគេកំពុងឲ្យធ្វើដោយទ្រឹស្ដីប្រពុតទេក៏ប៉ុន្តែគ្រាន់តែគេមិនដឹងខ្លួនឯអ្នកក្រមកពីមិនធ្វើតាមព្រះហើយចេះតើប្រពុតត្រង់សំដែងអត់ឲ្យខ្ជិលដាច់ខាតញោមណា
មិនមែនព្រះអង្គឲ្យមនុស្សខ្ជិលឯណាព្រះអង្គថាឡាសសៈកោតោសបាំងបើខ្ជិលជាអូមានចំណេះវិជ្ជាពីណាអសបសៈកោតោឋានังហើយជាបើអត់មានចំណេះអត់មានចំនួនជួនចំណាញ់ហើយវាបានចំណូលពីណាមកបើអញ្ចឹងអត់បានលុយអត់បានកាក់អត់បានទ្រព្យធនធានហើយបើអត់មានទ្រព្យធនឋានៈសកោតោមិត្តតាំងមានមិត្តឯណាគេរាប់អានមនុស្សយើងបើកាន់តែមានសបោមិត្តកាន់តែច្រើនបើកាន់តែក្រកាន់តែអត់មិត្តដែរអាមិត្តសកោតោសុខខាងហើយបើអត់មានមិត្តសោះវាបានសុខឯណាញោមអត់សូវមានសុខទេគេមិនសូវអត់មិនសូវឈ្ងោកអាសុខខសកោតោសេវងបើអត់មានសុខអត់មានចម្រើនអត់មានមិត្តភ័ក្ររាប់អានបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកឯបបួលតែកឋិនណាមិញអញ្ចឹងបបួលចូលបន់ណាមិញបានបបួលមកស្ដាប់ធម៌ណាមិញបាននិពានមិនបើកទ្វារឲ្យអ្នកល្ងងទេហើយអញ្ចឹងទីពឹងកដាលរកចំណេះវិជ្ជាដាក់ខ្លួនចំណេះវិជ្ជាដាក់ខ្លួនហើយបានស្វែងរកទ្រព្យសម្បត្តិសម្រាប់ផ្គត់ផ្គង់ជីវភាពខ្លួនដល់តាបានទ្រព្យសម្បត្តិហើយដល់ដំណាក់កាលទី3ទី7ទី3កុំភ្លេចថាទ្រព្យមានប្រមាណដោយស្លាប់ទៅតែមកក្តាប់មកកាក់មកសែនយកទៅមិនបានផងមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះខ្ទេចទៅកាលខ្លួននៅរស់ទ្រព្យមាននឹងវាគង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូន្យសោះសង្ឃឹមកូនចៅចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យនឹងគេឲ្យអាចារ្យហៅទៅឈ្មោះទេមិនបានចូលមកប្រគិនមិនបានចូលមកទៅទេបើដាក់បាសក្ដុងចូលមុនគេមកមិនបាច់គេហៅទេហើយបើអញ្ចឹងហើយមិនបានគេចូលទេគ្រឿងមាសគ្រឿងពេជ្រគ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងហ្នឹងកូនកូនគេថាទ្រពគេគេមិនខ្ចីយកមកដាក់ប្រឡងនេះគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាណាយំណាអត់មានណាជួយកំដរទៅបានទេកូនចៅគេជួយហែហមមកត្រឹមទីប្រជាត្រឹមកន្លែងកប់គេមកវិញអស់ហើយឯងតែឯងទៅហើយតែគ្មានបនកសនដឹងទៅឯណាទេបើអញ្ចឹងប្រយ័ត្នដែរអញ្ចឹងធ្វើបន់ទុកឲ្យហើយក៏មកដូចគេថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ចេះតែប្រកែកចែកតែជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបន់កឋិននេះទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅញោមណាប្រពន្ធកូនចៅញាតផៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែកប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មានខុសសោះអត់ស្ដាយទៅណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រុកអត់គិតស្វែងរកទានសិលភាវនាបើអញ្ចឹងញោមឲ្យត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងឯងកុំចាំឆ្នាំក្រោយព្រោះកឋិននឹងមិនទៀងទេយូរយូរមានម្ដងមួយឆ្នាំមានម្ដងតែចាំឆ្នាំក្រោយគេលោតែស្លាប់ព្រោះទៅមិនទាន់ដល់កឋិនបានអីសង្ឃឹមទៅញោមបើអញ្ចឹងឯងធ្វើឲ្យហើយធ្វើបុណ្យឲ្យហើយកុំចាំពេលថ្ងៃស្អែកញោមណាត្រូវតែធ្វើប្រយ័ត្នតែខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សារមកកើតជាប្រេតរស់អត់អាហារប្រពន្ធកូនទ្រព្យសម្បត្តិឯណាមកជួយយើងបានដូច្នេះទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយតែប៉ុណ្ណោះហើយអញ្ចឹងមានតែផ្លូវសំបនដូចពេលហ្នឹងអញ្ចឹងទីពឹងចំក្រោយគឺពឹងប្រពុតពឹងប្រធមពឹងប្រសងគឺពឹងបនកុសលណាអង្គប្រចាស់ព្រះគ្រូត្បូងថ្មបបៃលិនសូមនិមន្តតទួលសាធុសាធុទទួលហើយអនុថែតខោហោសេឆ្លាតមែនឆ្លើយមកគឺត្រូវហើយអត់មានខ្វះកន្លះកន្លែងណាទេអ្នកដែលទីពឹងប្រពុតទីពឹងចុងក្រោយទីពឹងប្រពុតទីពឹងបធរទីពឹងបសង្ឃដែលយើងឲ្យឈ្មោះថាពុទ្ធបរិស័ទហើយអញ្ចឹងមកដល់កន្លែងនេះអាត្មាភាពក៏សូមបើកវងកញ្ចក់បន្តិចព្រមម្ចាស់ដើមទានប្រធានដើមបុណ្យគាត់បានសួរដល់តែ4សំណួរឯណោះហើយទាំង4សំណួរនេះសូមឆ្លើយសំណួរគាត់ភ្ជាប់ជាមួយនឹងកឋិននេះតែម្ដង
ក្រែងលោញាតញោមខ្លះឯងឯងមុនលោកមកទេកឋិនលោកទៅឆ្លោយសំនួរសួរសំនួរឯណាផ្ដេះផ្ដាស់ប៉ុន្តែតាមការប៉ិតគាត់មានចងល់ឆ្ងល់គឺលោកចឹមតុងបេងគាត់ឆ្ងល់ឥឡូវឆ្ងល់សំនួរទី1អាត្មាអានសំនួរទី1តែម្ដងសំនួរទី1គាត់សួរថាតើយើងត្រូវប្រតិបត្តិយ៉ាងណាទើបសមជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយសុទ្ធសឹងតែជាអ្នកកាន់ពុទ្ធសាសនាសួរទៅគ្រួសារណាក្រុមគ្រួសារណាគឺពុទ្ធសាសនាគឺភាកច្រើនណាស់ហើយអញ្ចឹងតើយើងត្រូវប្រតិបត្តិបែបណាដើម្បីឲ្យសមជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដឯសំណួរនេះចង់ឆ្លើយខ្លួនឯងដូចស្រួលញោមហើយអញ្ចឹងចង់ទុកសំណួរក្រោយសួរអនុថែមួយណាពិបាកពិបាកទុកសួរអនុថែមួយណាស្រួលទុកឆ្លើយខ្លួនឯងហើយនៅឃើញអនុថែមិនហ្នឹងរៀងហត់បន្តិចផងបើបានអញ្ចឹងសូមឆ្លើយខ្លួនឯងសួរហើយឆ្លើយខ្លួនឯងត្មងសំណួរទី1ទុក3សំណួរទៀតសួរអនុថែប្រហែលតលញាតញោមជាពុទ្ធបរិស័ទទាំងឡាយបងទ្រង់ត្រាស់សម្ដែងថាអ្នកដែលកាន់ពុទ្ធសាសនាពិតប្រាកដគឺទី1សពបានបាសៈអកករណងមិនត្រូវធ្វើនៅអំពើបាបបានដល់វាចាអកុសលកម្មបទទាំង10ឬក៏ប្រព្រឹត្តតាមកុសលកម្មបទទាំង10កុសលកម្មបទបត់បានដៃថាផ្លូវឬក៏កន្លងកុសលកម្មបានដៃថាអំពើល្អមានន័យថាធ្វើតាមផ្លូវកន្លងអំពើល្អ10យ៉ាងទី1គឺកាយកម្ម3វចីកម្ម4មនោកម្ម3សរុបទៅ10កាយកម្ម3ហ្នឹងទី1បាណាតិបាតាវេរមណីមិនសម្លាប់សត្វទី2អតនីតានីវេរមណីមិនលួចទ្រព្យគេទី3កាមេសមិច្ឆាចារាវេរមណីមិនប្រព្រឹត្តខុសក្នុងកាមទាំងឡាយហើយចំណែកវចីកម្ម4ទី1មុសាវាទាវេរមណីមិនពោលពាក្យកុហកទី2បេសនាវាចាវេរមណីមិនពោលពាក្យញុះញង់សោកសៀតចាក់ដោតឲ្យគេបែកបាក់គ្នាឲ្យគេឈ្លោះគ្នាហើយចំណែកទី3បរុសវាចាវេរមណីមិនពោលពាក្យអាក្រក់មានជេរបតិចផ្ដាសាអ្នកដតីជាដើមហើយចំណែកទី4សម្ផបលាបាវេរមណីមិនពោលពាក្យរុះរាយអត់ប្រយោជន៍នេះវចីកម្ម4មនោកម្ម3បានដល់ទី1អ្នកភ័យឈាមមិនរំលងរំបែងទ្របអ្នកដតីចង់បានជាទ្របខ្លួនឯងសំបីឲ្យឃើញគេទ្របច្រើនយ៉ាងចង់បានមកទ្របខ្លួននឹងក៏ខុសណាញោមណានេះឈ្មោះថាមនោទុច្ចរិតណាញោមប្រព្រឹត្តខុសតាមផ្លូវចិត្តហើយចំណែកមួយទៀតអព្យាបាទោមិនមានចិត្តគំនុំគុំគួនអ្នកដតីទី3សម្មាទិដ្ឋិយល់ត្រូវត្រង់តាមហេតុផលអ្នកកាន់ពុទ្ធសាសនាជឿលើកម្មនិងផលណាញោមអត់មានអ្វីបង្កើតលោកនេះក្រៅពីកម្មទេសត្វលោកដែលកើតមកក្នុងពិភពលោកនេះដោយសារកម្មទាំងអស់ស្លាប់ទៅវិញក៏ដោយសារកម្មហើយអញ្ចឹងអ្វីៗគឺកើតដោយកម្មកម្លាំងកម្មនឹងខ្លាំងណាស់ញោមតែញោមធ្វើល្អបានផលល្អធ្វើអាក្រក់បានផលអាក្រក់នេះតាក់ទងទៅនឹងកុសលកម្មបត10អាត្មាភាពបច្ចៈប៉ុណ្ណេះហើយមួយទៀតដើម្បីឲ្យសមថាជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដនឹងត្រូវសមាទានសិល5នឹងជាធម៌របស់មនុស្សញោមបើញាតញោមមិនមានសិល5ទេមិនបានកើតមកជាមនុស្សនឹងទេ
មនុស្សហ្នឹងគឺកើតឡើងដោយសារសីល5ទី1គឺមិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទាំងឡាយទី4មិនពោលពាក្យកុហកទី5មិនផឹកទឹកស្រវឹងប៉ណ្ណឹងបាត់អបាយភូមិមិនទៅកើតទេនរកមិនទៅកើតទេប្រេតមិនទៅកើតទេដេរឆានមិនទៅកើតទេអសុរកាយនេះអ្នកកាន់ពុទ្ធសាសនាពិតប្រាកដហើយចំណែកមួយទៀតនោះគឺវាចាចំនួន5ប្រការដែលគេហៅថាចំនួនខុសទី1លក់សត្វរស់ទី2លក់មនុស្សទី3លក់ថ្នាំពឹសថ្នាំពុលថ្នាំញៀនហើយទី4លក់គ្រឿងរវាំងចំណែកទី5លក់គ្រឿងបរាមានសាស្ត្រាវុធជាដើមប៉ណ្ណឹងឈ្មោះថាជាអ្នកកាន់ពុទ្ធសាសនាពិតប្រាកដហើយសមាទានសិល5ចាំសិល8អីជាដើមនេះចឹងខ្ញុំកណាសួរខ្លួនឯងឆ្លើយខ្លួនឯងប៉ណ្ណឹងប៉ុន្តែអញ្ចេះសួរអនុថែដែរក្លោខ្វះកលាស់កន្លែងណាអនុថែងជួយបំពេញហើយអញ្ចឹងទេខ្ញុំកណាឆ្លើយមកបានតែប៉ុណ្ណេះហ៎ហើយអញ្ចឹងឲ្យអនុថែនឹងជួយបំពេញសំណួរទី1បើនៅខ្វះកលាស់សូមមេត្តាជួយបំពេញសូមនិមន្តជួយបំពេញបើនិយាយពីរឿងថាខ្វះជួយបំពេញនឹងវាខ្វះហើយហើយបើនិយាយថាវាពេញដែរឬក៏មិនពេញក៏ពេញហើយដែរពីព្រោះធម៌របស់ព្រះអង្គទាំងអស់នឹងគោលបំណងធ្វើឲ្យមនុស្សល្អញោមបើសិនជាសួរថាតើដើម្បីคลายខ្លួនជាពុទ្ធបរិស័ទនឹងតើយើងគួរបប្រតិបត្តិយ៉ាងណាខ្លះឆ្លើយឲ្យខ្លីក៏បានដែរពេញទាំងអស់គឺបប្រតិបត្តិតាមបត្រៃបីដកមតូនឹងទៅត្រូវហើយមិនអញ្ចឹងញោមណាប៉ុន្តែបើយើងញែកចេញមកទៀតទៅមានអភិធម្មមានប្រសោតមានព្រះវិន័យហើយវិន័យនឹងក៏ចែកជា2វិន័យអ្នកបួសនិងវិន័យអ្នកអត់បួសគេហៅថាអគិរិយវិន័យនិងអនាគិរិយវិន័យអគិរិយវិន័យអ្នកមានផ្ទះបានដល់ញាតញោមហ្នឹងអាគិអនាគិរិយវិន័យពួកភិក្ខុអង្គសាមណេរភិក្ខុសង្ឃសាមណេរជាដើមហ្នឹងលោកអត់មានផ្ទះទេអញ្ចឹងលោកទាំងពីរក្រុមហ្នឹងជាអ្នកកាន់ពុទ្ធសាសនាដូចគ្នាក៏ឈ្មោះថាពុទ្ធបរិស័ទដូចគ្នាអញ្ចឹងដែរទាំងពីរភេទហើយអញ្ចឹងកាន់តាមវិន័យរៀងៗខ្លួនធ្វើយ៉ាងណាជំរះចិត្តឲ្យស្អាតកុំឲ្យប៉ះពាលទៅលើអ្នកដទៃកុំឲ្យនាំសក់កុំឲ្យនាំទុកដល់ខ្លួនឯងផងកុំឲ្យនាំទុកដល់អ្នកដទៃផងហ្នឹងត្រឹមត្រូវហើយពុទ្ធសាសនាគឺចង់ឲ្យអញ្ចឹងតាំងពេកក៏មិនមែនពុទ្ធសាសនាធូរពេកក៏មិនមែនពុទ្ធសាសនាល្មមញោមណាដើរផ្លូវកដាលអថង្គិកមេហើយតែរឿងតាំងរឿងធូរនឹងសំខាន់បំផុតវាចេញពីក្នុងខ្លួនមកតែពីកិលេសតណ្ហានឹងលោភៈទោសៈមោហៈបើយើងព្យាយាមលះបង់ទៅលោភៈទោសៈមោហៈនឹងចេញទៅវាចេះតែសក់ឲ្យពុទ្ធបរិស័ទគោលបំណងតែនឹងបើយើងឆ្លើយឲ្យខ្លីផុតពីនឹងទៅទៀតទៅបប្រតិបត្តិឲ្យអស់អវជាពីខ្លួននឹងគឺត្រូវហ៎ប៉ុន្តែវាមកពីនៅអវជានឹងហើយបានចេះតែចង់មានចង់បានចង់លោភចង់លន់មានមន្ទិលចូលមកក្នុងខ្លួនមានសេចក្តីក្រោតមានសេចក្តីកំណាញ់មានមគ្គៈការលុបគុណដល់អ្នកដទៃញោមមានការក្រោតការខឹងមានសេចក្តីកំណាញ់មានការលុបគុណដល់អ្នកដទៃមានការពោលអួតក្អេងក្អាងដែលយើងហៅថាចង់លោយចង់ហឺហាអីសពបែបយ៉ាងអញ្ចឹងហើយចំណេះចំណងចង់ទៅធំចង់ទៅមានចង់ទៅបានហ្នឹងវាទំនាស់មិនចប់ទេឃើញគេមានប្រជាប្រិយភាពជាងយើងតាំងឯងនេះមានសេចក្តីកំណាញ់វណ្ណមច្ឆរិយៈនឹងកំណាញ់មិនទៅសើមិនពណ៌នាហើយមួយទៀតទៅគេហៅថាធម្មមច្ឆរិយៈមិនប្រាប់ធម៌មិននាំផ្លូវគេសួរ
ួទៅខ្លាចគេចេះលើសជាងឯងទៅឯងវាអន់បើអញ្ចឹងទៅសពបែបយ៉ាងនឹងសុទ្ធតែជានាំប្រភពឲ្យមនុស្សយើងជាមិត្តជាភ័ក្រជាមរៈជាខ្លាឬក៏ថាមនុស្សដែលនៅក្នុងស្រុកភូមិផងរបងជាមួយគ្នានឹងបែទៅជាទំនាស់តោះតែងអ្នកខ្លះអង្កាលពីនៅក្ររាប់អានគ្នាណាស់លោតឡើងមានស្រាប់តែចង់ចាញ់ឈ្នះគ្នារៀងរៀងខ្លួននឹងហើយមកទៅពីកិលេសអូសទាញទាំងអស់ហើយបើយើងព្យាយាមបប្រតិបត្តិបដាបដាទៅដឹងហើយថាបថុជនណាណាទៅលះបានថាលះមិនបាននេះគ្រាន់តែជួយសំលៀងវាដោះខាត់វាបន្តិចបន្តិចទៅយូរយូរវាកាន់តែថ្លាអញ្ចឹងទៅដែរដូចជាកបិតអញ្ចឹងយើងចិត្តទៅសំលៀងយូរយូរទៅវាមុតអញ្ចឹងទៅដែរហើយអញ្ចឹងញាតញោមជាពុទ្ធបរិស័ទទាំងភិក្ខុសង្ឃទាំងអង្គសាមណេរទាំងញោមញាតជាពុទ្ធបរិស័ទទាំងអស់ហ្នឹងក៏នាំគ្នាបប្រតិបត្តិទៅគឺថាមនុស្សម្នាក់ម្នាក់សុទ្ធតែមានកំហុសខុសឆ្គងរៀងរៀងខ្លួនប៉ុន្តែអាស្រ័យធំបំផុតហ្នឹងចេះអត់ឱនឲ្យគ្នាបើខាងយាយតាគាត់ដាច់សិលគាត់មកសមាទានសិលវិញទៅចាំបាច់ទៅរិះគន់ធ្វើអីមានយាយខ្លះតាខ្លះគាត់ធ្លាប់ធ្វើអំពើខុសទៅអ្នកដតីនោះទុកមាត់មិនសក់ទៅចាក់ចុចទៅអុចអាលរឿងនេះគេថាឲ្យចេះអ្នកដែលធ្វើខុសហ្នឹងអ្នកហ្នឹងទៅនរកមួយហើយអ្នកហ្នឹងបាបមួយហើយដល់តែឃើញគេធ្វើបាបឯងមិនគិតធ្វើបុណ្យឯងទៅចាក់ចុចអុចអាលឯងបាបដែរច្នែនគេខ្លាចគេទៅនរកចោលហ៎ខ្ញុំគិតមើលគាត់ដែរអារឿងការគំនុំគុំគួនចង់មានចង់បានចង់ចាញ់ចង់ឈ្នះគ្នាហ្នឹងហើយយើងនាំគ្នានិយាយដើមចាក់ចុចដល់តែពេលយើងស្លាប់ទៅដល់តែពេលយើងស្លាប់ទៅទ្រព្យសម្បត្តិមាសពេជ្រលុយកាក់យកអត់បានទេប៉ុន្តែយកបានអារបស់នឹងទៅណាញោមយកបានអានឹងទៅយកបានអាការចាក់ចុចអុចអាលនឹងកើតជាតិណាណាទៀតទៅយកទៅនិយាយដើមគ្នាឯនងទៀតយកទៅចាក់ចុចឯនងទៀតកើតពីនងទៀតស្ពាយកទៅនិយាយដើមគ្នាបន្តទៀតញោមឃើញទេហើយអញ្ចឹងតតលះបងដោយព្រះពុទ្ធពីមិនអាចរងាប់ដោយការចងពីទេអញ្ចឹងព្យាយាមលះបងទៅគេថាខុសដូចគ្នានឹងចេះជួយដាស់តឿនគ្នាក្រើនរំលឹកញោមណាហើយចំណាយខាងភិក្ខុសង្ឃលោកត្រូវទោសត្រូវអាបត្តិញោមឯងលោកសំដែងអាបត្តិរួចខ្លួនទេតាលោកមានកិច្ចលោកលោកត្រូវទោសត្រូវអាបត្តិលោកទៅសំដែងអាបត្តិរួចខ្លួនបាត់ញាតញោមខ្លះឃើញលោកត្រូវអាបត្តិជេរប្រចោលលោកតែហ្មងស្រាប់តែលោកទៅសំដែងអាបត្តិរួចខ្លួនឯងនេះទៅនរកទៅទេអូចប់តែហ្មងឃើញសាមណេរលោកធ្វើអំពើឆ្គាំឆ្គងខំជេរលោកមិនចេះថ្លាលោកលោកទៅសុំទណ្ឌកម្មសុំសិលសាថ្មីត្រៃសរណគមថ្មីស្អាតឲ្យភ្លឹងឡើងឋានសួគ៌ឯងនេះទៅជេរលោកបាបខ្លួនឯងនេះវិញហើយចឹងតាល់តែយើងយល់ពីកិច្ចនឹងទៅលែងមានទំនាស់តោះគ្នាអាហ្នឹងបប្រតិបត្តិត្រឹមត្រូវតាមពុទ្ធសាសនាគ្មានអីទេចង់បានសុខធ្វើតែតាមអាវាតប៉ុណ្េះខ្ញុំកណាគ្រាន់តែតាមសនំពរប្រគុណម្ចាស់ថាឲ្យថែមទេក៏ដូចជាសនំពរម្ចាស់សំណួរដែរបានសនំពរថាធ្វើយ៉ាងណាសំដែងឲ្យបានល្អិតល្អន់ពីរឿងបុណ្យពីរឿងបាបនឹងឲ្យយល់ច្បាស់ឥឡូវប៉ុណ្េះប្រហែលជាច្បាស់បើមិនច្បាស់ទេមានតែពឹងភ្លើងកាមេរ៉ាជួយប្រឆាំងប្រចាំងនេះសូមនិមន្តជួយសាធុជម្រាបហើយប៉ុន្តែអនុថែបានបញ្ជាក់ថាចង់ពញ្ញលពីរឿងបន់ពីរឿងបាបឲ្យច្បាស់ឥឡូវថ្ងៃនេះញាតញោមធ្វើបន់អញ្ចឹងខ្ញុំកណាចង់អនុថែពញ្ញលពីរឿងបន់តើការធ្វើបន់នឹងមានស្ថានប្រមាណយ៉ាងណាអនុថែសុំវិសាជនីការធ្វើបន់មានស្ថានច្រើនយ៉ាងណាអង្គម្ចាស់សុំជ្រាបច្រើនយ៉ាងមានរាប់បានឬទេសុំឆ្លើយរាប់បានបើយើងនិយាយពីពាក្យថាបុណ្យស្ថានទីនៃបុណ្យនឹងឯងមាន3អានេះខ្ញុំកណារាប់ដោយសង្ខេបមាន3ណាអង្គម្ចាស់សូមជ្រាបសាធុ3នោះអ្វីខ្លះសូមឆ្លើយទី1គេឲ្យឈ្មោះថាបញ្ញាហេតុទី2ឲ្យឈ្មោះថាបញ្ញកិរិយាហើយទី
3នោះឲ្យឈ្មោះថាបញ្ញផលសូមនិមន្តជ្រាបសាធុដូចជាមិនតន់ជ្រាបសោះព្រោះអនុថែសំដែងមកដូចជាបល័យទៀតណាបញ្ញហេតុបញ្ញកិរិយាបញ្ញផលមើបញ្ញហេតុនឹងយ៉ាងម៉េចបញ្ញកិរិយានឹងយ៉ាងម៉េចបញ្ញផលនឹងយ៉ាងម៉េចសូមបញ្ជាក់មកមើសូមនិមន្តអត់ឲ្យប្រែទេឲ្យបញ្ជាក់ញោមណាបញ្ញហេតុនឹងគេនិយាយពីរឿងរ៉ាវប្រភពឲ្យកើតជាបុណ្យទេបញ្ជាក់មកថាឲ្យចេះហើយបញ្ញកិរិយានឹងនិយាយពីកិរិយាដែលត្រូវធ្វើបុណ្យឯចំណែកខាងបញ្ញផលនោះគឺផលដែលត្រូវទទួលអំពីបុណ្យហើយខ្ញុំកណាគ្រាន់តែបញ្ជាក់ទេសូមនិមន្តជ្រាបសាធុឲ្យបញ្ជាក់មែនអនុថែសួរប្រមាណឆ្លើយប៉ុណ្ណឹងសំដូចជាពាក្យថាបើគេមិនប្រើធ្វើមិនគួរគេមិនសួរឆ្លើយមិនសមអនុថែប្រកាន់ពាក្យនឹងល្អណាស់ហើយបើអញ្ចឹងក៏សូមសួរទៅទៀតសូមអនុថែអធិប្បាយរាយសេចក្តីនឹងឲ្យបានច្បាស់លាស់មកមើលសូមនិមន្តផន្តេថេរៈបពិតប្រគុណម្ចាស់ប្រគ្រូត្បូងថ្មបបៃលិនដល់ពូកែសួរដល់ចម្រើនហើយខ្ញុំកណានឹងធ្វើសេចក្តីរំគាយអធិប្បាយទៅតាមសតិបញ្ញាការចេះចាំបន្តិចបន្តួចស្ដួចស្ដាងអាចេះនឹងក៏វាតិចភ្លេចនឹងក៏វាច្រើនភាសាក៏ខ្ចីវ័យក៏ក្មេងសំឡេងក៏មិនល្អអធរអាចេះចាំក៏មិនតាន់ល្អិតប៉ិនចិត្តមិនចង់លៀងឲ្យឃ្លៀងឃ្លាតចាក់ពុទ្ធដីការនឹងចេះត្រង់ណាឆ្លើយប្រគិនត្រង់ណោះសេចក្តីថាអាចេះបញ្ញាហេតុដែលនាំឲ្យកើតបុណ្យហេតុអីទៅនាំឲ្យកើតបុណ្យប្រភពនាំឲ្យកើតបុណ្យចេញមកពីចិត្តទាំងអស់ណាញោមញោមជឿថាចេញមកពីចិត្តអត់ចិត្តនឹងហើយចេតនាជាតួបុណ្យហើយមុននឹងមានចេតនានឹងមកពីយើងចិត្តបានដឹងដែរអាត្មាក៏អញ្ចឹងញាតញោមក៏អញ្ចឹងញោមខ្លះមិនដែលស្គាល់ទេអូជាប់នឹងដឹងនៅណាទេប៉ុន្តែចិត្តនឹងអូសទាញណែគេធ្វើបុណ្យណាគេកសាងវត្តថ្មីរួចគេធ្វើកឋិនទានគ្រឹកគ្រែងណាដល់អញ្ចឹងអាចិត្តនឹងវាអូសទាញសំបីអាយុ5 6 7 8ទៅហើយក៏មកដែរបើកុំតែចិត្តទាញនឹងមិនមកទេណាញោមកុំតែមានចិត្តនឹងបណ្ដាលឲ្យទៅជាមានសទ្ធាចេតសិកវាកើតជាមួយចិត្តនឹងឯងវាចង់ឲ្យយើងនឹងចំណាយដើមទុនធនធានមកអ្នកបកុំតែមានសទ្ធាមានចិត្តនឹងញោមឯងស្មានេះសម្រាប់កងពាក់ខ្លាមើលទូរទស្សន៍ឲ្យចៅច្បាច់ជើងឯណោះស្រួលជាងប៉ុន្តែដោយសារតែមានសទ្ធាទៅឲ្យទៅឲ្យប្រជិតគ្នាពេញឡានខានលោកគ្រូវត្តពូជីសក៏បានដែរឲ្យតែបានទៅលោកអត់ទៅជីឡានខ្សាច់អីឡានទៅអញ្ចឹងហើយដោយសារចិត្តនឹងវាដឹកនាំញោមចង់មកតែហ្មងទាំងគេទាំងអាត្មាហើយអញ្ចឹងមុននឹងកើតបុណ្យតលមានចិត្តហើយចិត្តសទ្ធានឹងបានពីណាតលតែអាសាស្ដាប់ទេសនាអាសាស្ដាប់ធម៌ដែរហើយបើមិនដែលស្ដាប់ពុំមិនដឹងថាធ្វើបុណ្យនឹងបានបុណ្យអាម៉េចទៅដែរដល់តែស្ដាប់លោកទេស្ដាប់អីទៅយល់ដឹងរឿងបុណ្យចង់ធ្វើបុណ្យហ្មងប៉ុន្តែបើចិត្តសទ្ធាមិនមានទេញោមហើយកុំថាឡានទៅដឹកដាក់ជើងគុលតិចទាញក៏មិនមកដែរដាក់អាក្រោះដាក់ស្គុតអូក៏មិនមកដែរហើយបើមកតែខ្លួននេះចិត្តមិនមកជាមួយទេមុខមិនរីកទេណាញោមអញ្ចឹងតលទៅថាមានចិត្តមកចឹងដែរនឹងធរខាងដើមតលមានចិត្តទាញបានកើតបុណ្យអញ្ចឹងកន្លែងកើតបុណ្យហ្នឹងស្ថានរបស់បុណ្យហ្នឹងឯទី2កិរិយាឥឡូវថាមកហើយធ្វើឲ្យម៉េចទៅបុណ្យហ្នឹងគេថាបុណ្យមានច្រើនបើនិយាយដោយបញ្ញកិរិយាហ្នឹងវាមានដល់ទៅ10ទី1ទានមយៈបុណ្យកើតពីទានអ្នកចូលស្បងអ្នកចូលស្បៃចូលត្រៃចូលចពោចូលចេកចូលដូងចូលខ្នោចូលអង្គជាព្រៃស្លាមួយចំណិតមលូមួយសលឹកទឹកមួយតឡោក
បច្ច័យ100មរៀលមកកាក់ម៉ាស៊ីននឹងឲ្យទៀនចូលជាបនទាំងអស់អ្នកខ្លះឲ្យទៀនជាកម្លាំងចេះជួយកាប់ជួយជីកជួយជោកជួយចាំងជួយចាត់ជួយចែងជួយលីជួយសែងជួយលើកជួយទុកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបលែផ្លែឈើអ្នកខ្លះជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមមិលថែមពីជែងទាំងចាស់ទាំងក្មេងជីវវិជ្ជាវចៈខ្វល់ខ្វាយបំរើភ្ញៀវបំរើប្រសងណានឹងក៏ចាត់ចូលជាទៀនដែរទៀនផងឲ្យជីវវិជ្ជាវចៈទៀតហើយចឹងទី2សមាទានសិលដល់តែមកហើយមុននឹងចម្រើនព្រះបរិទ្ធមិនក៏បានសមាទានសិលដែរអាយុយើងមិនទៀងហើយបើឆឹងឆឹងស្លាប់ព្រោះទៅមិនទាន់មានសិលទៅកើតឯណាទៅញោមក៏លោកតយមរាជសួរទៅថាយាយមកពីណាថាមកពីអូជួមហើយការនៅជាមនុស្សបានសមាទានសិលអីដែរនៅផងថាចាំឆ្នាំក្រោយចាំចូលសមាទានសិលស្រាប់ទៅវាស្លាប់ព្រោះមកមុនអញ្ចឹងទៅហើយពិនិត្យមើលទៅបាបចឹងច្រើនជាងបនអូនដែរឯណោះអាចលោកតាណាមកពីណាដែរថាខ្ញុំមកពីមោងហើយបានធ្វើបនធ្វើសិលអីដែរអត់ផងថាចាំឆ្នាំក្រោយកូនគិធូធាគេធ្វើកឋិនហើយចាំសមាទានសិលពេលនោះហ្មងឥឡូវវាមិនទាន់ដល់ឆ្នាំក្រោយក៏ស្លាប់មកទៅពិនិត្យមើលទៅបើបនច្រើនជាងរួចបើថាបាបនៅវាច្រើនជាងបនណនដែរឯណោះណាញោមក៏ដែរបើអញ្ចឹងបានសមាទានសិលម្ដងមួយយាមវាគ្រាន់បើជាងអត់ដែរញោមណានាយសំពៅទាំង700នាក់ណាគ្រាន់តែសមាទានសិលចប់ណទឹកលិចស្លាប់ទាំងអស់គ្នាបានកើតឋានសួគ៌ណាញោមចោល500នាក់ណាសមាទានសិលចប់គេសម្លាប់ទាំងអស់ណាគេយកចោលទៅសម្លាប់500នាក់ទៅជួបមោកលៀនមោកលៀនអាណិតណាសុំឲ្យសិលចោលមួយផ្លែចោលនឹងសុំសមាទានសិលពីមោកលៀនឲ្យមោកលៀនផ្ដាំធ្វើម៉េចកាន់សិលនឹងឲ្យទៅជាប់គេសម្លាប់ក៏សម្លាប់ចុះគេសម្លាប់មែនទៅទៅកើតឋានសួគ៌ទាំងអស់ដល់គ្នាញោមក៏ដែរហើយចំណែកខ្ញុំបរាអាណាថាបណ្ឌកសេដ្ឋីមានសិលមកកណាត់ជប់ក៏បានឋានសួគ៌ដែរហើយអញ្ចឹងយើងមិនក៏បានសមាទានសិលជាទី2ដែរឯទី3នោះគេឲ្យឈ្មោះថាភាវនាមយៈរាប់តាំងពីអ្នកចម្រើនភាវនាអ្នកចម្រើនមេត្តាជួយចម្រើនការសោតធម៌មកបានសោតធម៌ឯទី4នោះគេហៅថាវិជ្ជាវច្ចមយៈបានជួយខ្នះជួយខ្នែងចាត់ចែងបំរើភ្ញៀវបំរើប្រសង់ឯទី5គេហៅថាការគោរពញោមណាការគោរពនឹងបដិសន្ធារៈចេះឲនលំតូនចេះគោរពដល់ចាស់ដល់ទុំញោមមកកដែរហើយចឹងទៅចេះថ្វាយអង្គមប្រសងចេះជម្រាបសួរនឹងសុទ្ធតបុណ្យទាំងអស់ឯទី6ធម្មទេសនាមយៈជួយបញ្យលណែនាំធននេះនាងអានេះចេះគេប្រគេនចេះគេលើកចេះរបស់នេះដាក់ចេះហើយលោកអាចារ្យក៏ជួយចាត់ចែងប្រសងក៏ជួយសំដែងធននឹងឲ្យធម្មទេសនាមយៈឯទី7ណោះធម្មសវនាមយៈគ្រាន់តែស្ដាប់ធម៌ពីគេដោយគោរពណែញោមកដែរមកនឹងទោះបីបានចូលក្តីមិនបានចូលទេគ្រាន់តែបានស្ដាប់ធម៌ហ្នឹងបានបន់មកផ្នែកធំហ្នឹងញោមក៏ដែរធម្មទេសនាមយៈអាហ្នឹងទី7ឯទី8នោះបតិទាននមយៈដល់ឲ្យយើងបានធ្វើបន់ហើយជូនបន់ដល់អ្នកដតីនោះបានបន់នឹងមួយជាន់ទៀតឯទី9បតានមោទនាមយៈបើគេជូនបន់ឲ្យយើងគេថាអនុមោទនាលោកអើយយើងសាធុទៅញោមណាសាធុទៅអនុមោទនាលោកអើយសាធុចឹងទៅប៉ុន្តែស្ដាប់ផងកុំឲ្យតែគេស្រែកចេះតែថាសាធុហើយកុំស្រែកថាអអ្នកមោទនីអីស្រែកថាអនុមោទនីត្រេកអតាមអាត្មាលឺរឿងគេនិយាយថាចេះដឹងជាប៉ិតប៉ិតទេអាចារ្យត្រេកហែកថាអនុមោទនីលោកអើយនិយាយថាសាធុអើលោកទេថាសាធុយកបនចិត្តទៅយកសាធុនោះអាចារ្យប្រយ័ត្នចរណាឆ្កែលោកអើយសាធុច្បាស់របស់គាត់ដែរហើយយកលឺទៅលោកអើយលោកអើយខាងចុងហ្នឹងប្រយ័ត្នដែរប្រយ័ត្នតែចពប់ដុំថ្មលោកអើយសាធុទៅទៅហើយញោមហ៎ប៉ណ្ណមៃទេនេះគេហៅក្នុងអក្សរសាស្ត្របាលីគេហៅថាសាធុកៃឡា
ជាលបែងម្យ៉ាងដែរប៉ុន្តែលបែងនាំសុខនាំចម្រើននាំឲ្យបានបុណ្យពីព្រោះបុណ្យសភាវៈធ្វើចិត្តឲ្យសប្បាយរីករាយហើយចឹងហើយបានជាកម្មវិធីបុណ្យគេតែងមានសិល្បៈលបែងតបំឆាយយ៉ាំឡាំជាគេយកមកហែយកមកហោមអមដំណើរនឹងជាតំណាងខែរសាវប្បធម៌ផងជាតំណាងធ្វើចិត្តយើងនឹងឲ្យកក់ក្រើករំភើបជាមួយនឹងបុណ្យឲ្យសប្បាយចិត្តអលឺលោកប្រគុណម្ចាស់មានប្រតិរដីកាស្មារតីងាយថាប្រយ័ត្នតហែកឋិនធ្វើមុខជូរមិនណាញោមណាកើតឡើងគេលោមុខវាជូរមែនអញ្ចឹងទៅហើយអញ្ចឹងបានគេឲ្យសុបាយរីករាយណាអញ្ចឹងទៅនឹងហើយទទួលអនុមោទនាឯទី10ធ្វើតិទ្ធិឲ្យត្រង់ធ្វើតិទ្ធិឲ្យត្រង់ទៅនឹងឯងទទួលបានបុណ្យកុសលហើយដឹងគុណដឹងទោសដឹងខុសដឹងត្រូវឯចំណែកខាងមួយទៀតគេឲ្យឈ្មោះថាបញ្ញផលបនជាផលបនជាផលបានន័យថាវត្ថុផលដែលយើងត្រូវទទួលអ្នកធ្វើបនទាំងអស់រមែងទទួលបានសម្បត្តិទាំង5យ៉ាងទី1ញាតិសម្បត្តិកើតឡើងសបោកូនសបោចៅមិត្តភ័ក្រមរិយក្លោសត្វអ្នកល្អគេឆ្លាញ់គេចូលចិត្តឯទី2តិដ្ឋិសម្បត្តិការយល់ដឹងក៏ត្រឹមត្រូវត្រង់ល្អឯទី3ភោគសម្បត្តិមានភោគសម្បត្តិនោះវាច្រើនមានទ្រព្យសម្បត្តិមិនខ្វះឯទី4អរោគជាសម្បត្តិមិនមានជំងឺអាពាធបៀតបៀនឯទី5សីលសម្បត្តិមានចរិយាមារយាទល្អគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុវស័កនឹងអ្នកមានបុណ្យទោះមិនប្រាថ្នាក៏គង់តែជួបរបស់ទាំង5នឹងដែរនឹងហើយកលែងនៃបុណ្យស្ថាននៃបុណ្យខ្ញុំកណាបញ្ជាអធិប្បាយប្រគិនប៉ុណ្ណេះប្រៀបដូចសំឡអញ្ចឹងខ្ញុំកណាស្លអហើយប្រគិនហើយប្រគុណម្ចាស់ហើយផ្សំគ្រឿងបានប៉ុណ្ណឹងមិនដឹងជាឆ្ងាញ់ឆ្ងាញ់ឯនិមន្តភ្លក់មើលទៅបើមិនឆ្ងាញ់ទេថែមពហុទៀតចោះសូមនិមន្តជ្រាបសាធុសាធុអនុថែជ្រាបហើយច្បាស់ហើយអនុថែបានបញ្ជាក់មកនេះឃើញថាត្រឹមត្រូវពីរស់ញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ក៏ស្ដាប់បានហើយអញ្ចឹងបាទស្ដាប់បានហើយខ្ញុំកណាលើកយកសំណួរទី2មកសួរសំណួរម្ចាស់ដើមទៀនប្រធានដើមបុណ្យហើយសំណួរទី1ខ្ញុំកណាឆ្លើយឲ្យលើសំណួរទី2ហ្នឹងប្រហែលជាវេប្រគេនអនុថែទាំងអស់សំណួរទី2គាត់សួរថាបើមានបុគ្គលដឹកនាំកសាងសមិទ្ធផលផ្សេងផ្សេងជាប្រយោជន៍ក្នុងពុទ្ធសាសនាហ្នឹងដូចជាកសាងវត្តអារាមព្រះវិហារកុដិសាលាព្រះពុទ្ធបដិមាជាដើមហ្នឹងហើយស្រាប់តែមានអ្នកកាន់ពុទ្ធសាសនាដូចគ្នាប្រឆាំងវាយប្រហារដោយពាក្យសម្ដីរិះគន់មូលបង្កាច់ផ្សេងផ្សេងនោះតើអ្នកដែលរិះគន់នោះសមជាអ្នកកាន់ពុទ្ធសាសនាជាអ្នកថែរក្សាក្នុងការប្រតិបត្តិតាមអវត្តពុទ្ធជាម្ចាស់ដើម្បីសុខសន្តិភាពលើភពផែនដីនេះឬទេហើយអញ្ចឹងក៏សូមអនុថែប្អូនឆ្លើយនៅសំណួរនេះតែម្ដងសូមវិសាជនីទៅនឹងប្រជុំម៉ាស៊ីនមិញឥឡូវដំណើរការទៅទៀតហើយញោមណាម្ចាស់ប៉ុនគាត់បានសួរដោយប្រគុណម្ចាស់លើកឡើងអញ្ចឹងថាបើមានគេកសាងនេះកសាងនោះអញ្ចឹងទៅមានអ្នកដតីហ្នឹងគេជំទាស់គេប្រឆាំងរហូតដល់បរិហាគេចោតប្រកាន់ចេះអញ្ចោះហើយដល់អញ្ចឹងទៅសួរថាតើអ្នកចោតប្រកាន់អ្នកប្រឆាំងជំទាស់ហើយនឹងមានទោសដែរឬក៏អាម៉េចសមជាអ្នកកាន់ពុទ្ធសាសនាដែរឬអត់សំណួរនេះពិបាកឆ្លើយណាញោមណាពាក្យចាស់គេថាពាក្យពិតរែងស្លែងពាក្យពិតរែងស្លែងស្លែងមានន័យថាវាល្វីងវាពុលហើយអញ្ចឹងពាក្យតែពិតថាត្រង់ពេកក៏វាពិបាកអើបើអញ្ចឹងទេអាត្មាលើករឿងខ្លីៗមកជម្រាបជូនញាតិញោមឲ្យបានយល់រឿងខ្លីមួយគេនិយាយពីកដោវាជំនុំគ្នាសត្វកណ្ដុលញោមវាជំនុំគ្នាវាថាឆ្មានឹងមកស៊ីកូនយើងរាល់ថ្ងៃហើយអញ្ចឹងវាប្រកែកលោបណាស់លោបមិនឲ្យកូនយើងដឹងទេមកស៊ីកូនយើងរាល់ថ្ងៃ
ុណអញ្ចឹងយើងពិបាកការពារណាស់បើសិនជាឆ្មាមកកូនយើងវាដឹងទៅសំណុករត់ពួនឥឡូវយើងធ្វើម៉េចឲ្យឆ្មាមកឲ្យកូនយើងដឹងអាកដោមួយនោះគេបញ្ចេញយោបល់គេថាខ្ញុំមានមធ្យោបាយយកកណ្ដឹងទៅពាក់កឆ្មាទៅតែឆ្មាបោលមកឬក្រើងក្រើងមកឲ្យកូនយើងដឹងរត់ពួនអស់អឺមធ្យោបាយហ្នឹងល្អអញ្ចឹងតោះណ៎ណាហ៊ានយកកណ្ដឹងទៅពាក់ឲ្យឆ្មាឯងហ៊ាននេះអត់មនុស្សហ៊ាននេះអត់ណាអញ្ចឹងកដោជំនុំគ្នាមែនប៉ុន្តែអត់ហ៊ានយកកណ្ដឹងទៅពាក់ឲ្យឆ្មាទេខ្ញុំឃើញនេះរមមធ្យោបាយឃើញប៉ុន្តែមានយកកណ្ដឹងទៅពាក់ឲ្យឆ្មាអញ្ចឹងវាអាចមានរឿងអញ្ចឹងខ្លះដែរមានរឿងខ្លះទៀតគេដោះស្រាយបានពីរផ្លូវអង្ការពីសម្ដេចប្រសង្ឃរាជទៅជួបអ្នកប្រាជ្ញគេនៅបរទេសហ្នឹងមានអ្នកប្រាជ្ញខាងគេនោះជាស្រីទេសម្ដេចប្រសង្ឃរាជជួនណាតណាញោមគេចាប់មន់មួយគេយកកបិតមកភ្ជុំកហើយគេសួរសម្ដេចថាដេចគុណថាកណាហ៊ានអាឬអត់មើលបើអ្នកប្រាជ្ញខ្មែរមែនត្រូវដោះស្រាយឲ្យចេញថាកណាហ៊ានអាឬអត់បើសិនជាយើងថាមិនហ៊ានអាគេអាទៅហើយបើយើងថាគេអាគេអត់អាទៅយើងត្រូវចាញ់គេមិនដាច់ជួនណាត់លោកឡើងទៅលើកម្មចដាលបានពាក់កដាលលោកងាកមកសួរវិញលោកឈប់ថានាងអានាងថាអាត្មាឡើងឬចុះដល់អញ្ចឹងនឹកឃើញអើមែនហើយអញ្ចឹងមកផ្លែម្នាក់ដូចគ្នាវាអាចពីព្រោះបើមានពាក្យរិះគន់ពីគ្នាមានន័យថាភាគីមាន2ហើយហើយបើភាគីមាន2ប្រកាសជាមានបញ្ហានឹងគ្នាភាគីទាំងពីរហ្នឹងឧបមាថាបើអាត្មាដោះស្រាយទៅប៉ះលើភាគីខាងនេះភាគីខាងនោះមិននឹងជាគជាអាត្មាមិននឹងគជាពគ្រូប៉ៃលិនទេហើយបើសិនជាដោះមកភាគីខាងនេះអែបកាន់ខាងភាគីខាងនេះខាងនោះមកគឺរិះគន់ណាអញ្ចឹងឧបមាថាអ្នកធ្វើអញ្ចឹងជួនកាលទៅវាសុទ្ធតែត្រូវទាំងអស់ទេអ្នករិះគន់ក៏ត្រូវអ្នកធ្វើក៏ត្រូវក៏ប៉ុន្តែមកពីមិនចោះសំរងគ្នាមកពីចាញ់ប្រជាប្រិយគ្នាមកពីចង់មានមុខមានមាត់រៀងខ្លួនក៏មានដែរហើយចឹងជួនកាលធត់តែមួយទេអាសត្វចាបវាពីរទុំលើដើមទឹកដោះគោអាចាបមួយនៅពីលើអាចាបមួយនៅពីក្រោមវាងើយមើលទៅសន្លឹកទឹកដោះគោវាសួរលើឯថាសន្លឹកហ្នឹងពណ៌អីហ៎ឥឡូវងាកមកឯថាពណ៌ខៀវអាក្រោមតែខុសហើយតាមពិតក្រហមទេឥឡូវនោះបដាច់យេខៀវប៉ុន្តែសន្លឹកទឹកដោះគោអាខាងលើក្រហមអាខាងលើខៀវខាងក្រោមក្រហមខ្ញុំណាវាអញ្ចឹងមែនតាមពិតទៅសន្លឹកទឹកដោះគោហ្នឹងវាពណ៌អញ្ចឹងក៏មានដែរតាមពិតវាមានខុសមានត្រូវប៉ុន្តែប្រកាន់រៀងខ្លួនហ៎និយាយពីអ្នកខ្វាក់ទាំង5 6អ្នកទៅស្ទាបតម្រៃទៅដល់ឮតែថាតម្រៃតម្រៃមិនដឹងអាម៉េចទេអាមួយនោះទៅស្ទាបចំជើងតម្រៃអាយ៉ាឯងស្មានតែតម្រៃហ្នឹងស្អីតម្រៃដូចជើងកសផ្ទះអញ្ចឹងតម្រៃអាមួយទៀតទៅស្ទាបចំកតុយហ៊ីតម្រៃដូចអំបោះតម្រៃមួយទៀតទៅស្ទាបចំពោះហើយតម្រៃរៀងកត្រែលត្រែលកប៉ាប៉ាបដូចមេអញ្ចឹងខ្ញុំណាមួយទៀតនោះទៅស្ទាបចំប្រម៉ោយតម្រៃទុនទុនដូចតកៅអញ្ចឹងញ៉ែហើយមួយទៅស្ទាបចំតិចថាតម្រៃរៀងដូចជាងអេហើយគេឲ្យអ្នកខ្វាក់ទាំង5 6អ្នកហ្នឹងមកជំនុំគ្នាមើលណ៎ណាស្គាល់ទេតម្រៃហ្នឹងអាម៉េចអាមួយនោះថាច្បាស់ណាស់ខ្ញុំតម្រៃរៀងដូចជាងកសខ្ញុំហ្នឹងអ្នកទៅស្ទាបទៅចាប់ផ្ទាល់ត្រូវរបស់គេមែនមួយទៅថាខុសហើយមិនមែនទេតម្រៃរៀងដូចជាងអេអាចវិញការទៅស្ទាបចំតិចនោះតម្រៃរៀងដូចជាងអេខ្ញុំបានស្ទាបផ្ទាល់អាមួយថាណែគ្មានត្រូវទេតម្រៃរៀងទុនទុនដូចតកៅអញ្ចឹងមួយថាអត់ត្រូវទាំងអស់តម្រៃរៀងដូចអំបោះអាអ្នកស្ទាបចំកតុយវាថាអញ្ចឹង
ឧបមាអញ្ចឹងខ្ញុំមើលជួនកាលទៅធម៌ព្រះពុទ្ធមានតែមួយអង្គដោយបុរាណលោកថាធម៌ព្រះពុទ្ធមានតែមួយអង្គព្រះសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើចាំមិនស្ទាត់ភ្លីភ្លឺសូត្រធ្លាត់មិនត្រង់ផ្លូវគេប្រាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួននោះរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្កល់មិនឆ្ងល់សង្កល់ថាឯងត្រូវមិនដែលខុសអីចឹងបើសិនជាយើងកុំប្រកាន់អញទៅប្រហែលជាអត់មានបញ្ហាទេប៉ុន្តែរឿងសំណួរនេះលើករឿងនិទានប៉ុណ្ណេះហ្នឹងគ្រាន់តែជំរាបញាតិញោមឲ្យជួយពិចារណាអាត្មាទេតើនឹងដោះស្រាយតាមណាឥឡូវអាត្មាចាប់ផ្ដើមដោះស្រាយហើយញោមណាបើមានបុគ្គលដ៏ប្រសើរបុគ្គលដ៏ល្អគេដឹកនាំធ្វើអំពើល្អហើយឯងទៅប្រឆាំងគេឯងទៅជំទាស់គេប្រៀបដូចទៅនរោលើកយកទៅដាក់ខ្លួនឯងអញ្ចឹងបើគេធ្វើល្អហើយឯងទៅរិះគន់គេឯងទៅថាគេធ្លាក់នរោខ្លួនឯងមិនបាច់ច្រើនទេញោមណាអានឹងអញ្ចឹងប៉ុន្តែបើគេធ្វើខុសអើបើអ្នកដតីនោះធ្វើខុសហើយយើងរិះគន់ទៅអានឹងវាជួនកាលវាក្នុងនៃរិះគន់ស្ថាបនាបើអ្នករិះគន់ដើម្បីស្ថាបនាគោលបំណងនៃអ្នករិះគន់នឹងល្អហើយបើអ្នករិះគន់នឹងគោលបំណងចង់ឲ្យគេដឹងថាអញនេះបានចេះអញនេះបានដឹងកុំតែអញប្រាប់អញ្ចឹងនៅមានអញនៅក្នុងខ្លួនទៀតការរិះគន់នោះអាចទៅជាទំនាស់ធ្វើផលល្អមែនប៉ុន្តែជួនកាលអាចទៅជាទំនាស់បើរិះគន់ដើម្បីស្ថាបនាប្រព្រឹត្តទៅជាបុណ្យបើរិះគន់ដើម្បីយកកតញ្ញូកេរឈ្មោះមុខមាត់អានឹងដើម្បីយកមុខយកមាត់ប៉ុន្តែអ្នកធ្វើនឹងប្រយ័ត្នណាញោមឃើញគេកសាងគាត់គេកសាងសាលាគេកសាងពហិយឯងតិរិគុណគេឃើញគេធ្វើកឋិននេះឯងតិរិគុណគេអាត្មាមានឮខ្លះដែរគេថាពុទ្ធសាសនាមួយឆ្នាំមួយឆ្នាំចំណាយរាប់លានដើម្បីធ្វើកឋិនមានប្រយោជន៍ស្អីអូញោមឲ្យសហគមន៍ធំណាស់ពុទ្ធសាសនាហ្នឹងបើគំតាបានមានកឋិនហ្នឹងស្មើនឹងងាយរៃលុយគេបានរាប់លានណាញោមដល់តែមានកឋិនហ្នឹងបានលុយរាប់លានហើយបើចង់កសាងស្ពានកសាងសាលារៀនបើដើរសុំគេត្រង់ត្រង់មិនងាយទេអីចឹងឯងដោយសារមានកឋិនតែមកប្រើញោមសាលាឆានមួយចង់ហើយក៏មានដែរអីចឹងសហគមន៍ធំណាស់កាលពីជំនាន់ដើមដែលមិនទាន់មានរដ្ឋាភិបាលជួយកសាងអីការកសាងវត្តអារាមអីសពបែបយ៉ាងកាលពីយើងនៅសង្គ្រាមចម្បាំងអីញោមបើយើងចេញពីវត្តទៅលឿនណាកសាងសាលាកសាងពហិយហើយចឹងការកសាងនោះវាជាកសាងរីកចម្រើនចឹងជួយសហគមន៍យើងមិនគួររិះគន់ទេហើយមានមតិខ្លះរិះគន់រហូតដល់ឃើញប្រសងបួសទៅទៀតឃើញលោកបួសរិះគន់លោកបួសមានបានកអីផងយកមនុស្សប៉ុនណានៃប៉ុនកម្លាំងទៅខ្ជិលចោលយកមនុស្សប៉ុនណានៃអត់ជួយធ្វើការកសាងប្រទេសជាតិយកទៅសងំឆានស្រាប់បើញោមរិះគន់អញ្ចឹងញោមគិតពីសកលវិទ្យាល័យនិងមហាវិទ្យាល័យទៅរិះគន់ពួកនោះហើយអាម៉េចក៏មកបើកសកលវិទ្យាល័យមហាវិទ្យាល័យឲ្យមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកមកខានធ្វើការអស់អញ្ចឹងឲ្យទៅជួយធ្វើការម៉ែឪនោះមិនឲ្យជួយស្រាប់តែមករៀនមកសងំសុខស្រួលឲ្យម៉ែរត់លុយឲ្យឯងរៀនទៀតសុខស្រួលអញ្ចឹងអាម៉េចក៏មិនទៅរិះគន់ផងថាមិនរិះគន់ទេពីព្រោះគេរៀននឹងដើម្បីសសរទ្រូងប្រទេសជាតិនឹងឲ្យអ្នកបួសនិងអ្នករៀននឹងគឺតែមួយណាញោមដើម្បីជួយជាតិជួយសាសនាដូចគ្នាអាត្មាតាមដឹងលៀងលៀងមកអ្នកស្រុកនឹងសត្វតអ្នកបួសច្រើនណាញោមសត្វតអ្នកបួសរៀនណារួចបើអ្នកធ្លាប់បួសធ្លាប់រៀននឹងឲ្យបានធ្វើឲ្យសាសនារុងរឿងរីកចម្រើនធ្វើឲ្យប្រទេសជាតិរីកចម្រើនទៅបានហើយចឹងការរីកគុណអាចការខុសនាំទូខ្លួនឯងអាត្មានឹងលើករឿងបន្តិចបន្តួចជូនអ្នក
កសាងសំណង់ធំហើយទៅរិះគន់និយាយពីនន្ទយាឧបាសកកសាងសាលាថ្វាយព្រះអង្គនៅព្រៃឥសីបតនមិគទាយវ័នប្រពន្ធនោះមុខមិនរីកទេមិនជ្រះថ្លាជាមួយប្តីមិនជ្រះថ្លាសោះជាតែប្រឆាំងប្តីឲ្យតែប្តីធ្វើបន់ឯងមុខមិនរីកស្រាប់តែឆ្លោះគ្នាលែងគ្នាចាស់ចាស់ក៏គេនិយាយបានគ្នាវិញទៅថ្ងៃមួយនន្ទយាឧបាសកនឹងគាត់ស្លាប់ទៅទៅកើតឋានសួគ៌បាទនៅនាងរេវតីជាប្រពន្ធនឹងនឹកថាវាគ្មានបានបនប្រយោជន៍អីជាមួយនឹងអាសាលានោះទៅធ្វើសាលានោះបានការអីទៅរុះយកមកវិញទៅធ្វើអីមិនការធ្វើអស់ដុតក៏បានដែរដល់ចឹងទៅឲ្យគេទៅរុះយកមកវិញអស់ស្រាប់តែភិក្ខុសង្ឃមកបិណ្ឌបាតជេរបន្តិចតែហ្មងជេរបន្តិចផ្ដាសាភិក្ខុសង្ឃអលែងឲ្យលោកមកបិណ្ឌដល់ចឹងទៅញោមអើយនាងនឹងនៅយូរមិនបានប្រមាណចិត្តដល់ថ្ងៃស្លាប់ស្រាប់តែយំបបាលអាណិតនាងនឹងណាស់មកដាស់ទឿនទេគេលោកបានធ្វើបន់នេះបន្តិចបន្តួចបានទៅឋានសួគ៌គេបានមកមនុស្សគេមកនិមិត្តជាភ្នែកស្រស់មកប្រាប់នាងថាណែនាងណា7ថ្ងៃទៀតខ្ញុំនឹងយកនាងទៅនរោចហើយណាសេចក្តីស្លាប់របស់នាងនឹងមកដល់ហើយ7ថ្ងៃទៀតនាងនឹងលឺគេប្រាប់អញ្ចឹងហើយគួរតែរកបន់រកទៀនមិនគិតគិតតែពីដាំបាយហូបឲ្យឆ្អែតអញមិនជឿទេបិទទ្វារផ្ទះដាក់កលឹះចាក់សោដេកសងំនៅក្នុងផ្ទះមិនខ្ចីចាញ់ដល់ថ្ងៃទី7នាងនឹងត្រូវស្លាប់មែនយើងហៅថាខ្យល់ចាប់ឬខ្យល់កអញ្ចឹងចុះប៉ុន្តែបើយើងហៅតាមភាសារឿងនឹងមើលមិនឃើញគឺយំប្របាលមកចាប់យកនាងនឹងទៅហើយទៅនរោចរូបរាងកាយនឹងដេកស្ដោកប៉ុន្តែគេចាប់នាងទៅបាត់ហ៎មិនតន់យកទៅនរោចយកទៅបរហាញឲ្យប្តីឃើញនៅឋានសួគ៌ក្លែកឃើញប្តីហៅតែមកបងឲ្យជួយខ្ញុំផងគេចាប់ខ្ញុំទៅនរោចឥឡូវហើយបងជួយខ្ញុំផងប្តីថាណែមឹងអបលាពោះពេលហើយនាងខ្ញុំខំដាស់ទឿននាងឲ្យខំធ្វើបុណ្យនាងបន្តុចបង្អាក់ប្រឆាំងខ្ញុំខ្ញុំធ្វើសាលាថ្វាយព្រះរួចហើយនាងប្រឆាំងទៅរុះយកសាលានោះមកទៀតនាងបានជេរបន្តិចផ្ដាសាភិក្ខុសង្ឃឥឡូវខ្ញុំមិនអាចជួយនាងបានទេនាងទៅតាមយថាកម្មនាងចុះគេយកទៅកវែងក្នុងនរោចប្រងតលសពថ្ងៃមិនទាន់ឡើងមកផងខ្ញុំឃើញដែរមើលនឹងអ្នកបន្តុចអ្នកប្រឆាំងប្តីតែធ្វើបុណ្យឯងប្រឆាំងហាហើយមានម៉ែឪប្រឆាំងនឹងកូនក៏មានដែរកូនធ្វើបុណ្យបច្ច័យ4មួយនោះម៉ែឪប្រឆាំងប្រឆាំងខឹងកូនពេកជេរតែហ្មងអាជាពោឯងធ្វើនឹងទៅជាភ្លើងអាចង្ហាន់ឯងធ្វើនឹងទៅជាខ្ទុះឈាមដល់អញ្ចឹងនាងនឹងស្លាប់ទៅកើតជាប្រែតកូនកើតជាទេវតាណាញោមបានជួបប្រកាំងខារេវតៈថែតាស្រើកទឹកពើទៅដល់អូរត់ទឹកអត់ឃើញសោះមកយប់ទល់ភ្លឺដល់អញ្ចឹងទៅព្រលឹមឡើងឃើញលោកកងនៅមាត់ទឹកនឹងក៏ទៅសួរលោកម្ចាស់ខ្ញុំកណាសុំទឹកឆាក់ហូបបន្តិចមកលោកថាចុះទឹកពេញទន្លេមិនក៏មិនទៅហូបថាខ្ញុំព្រះអង្គលឺទឹកហូបប៉ុន្តែទៅរកមិនឃើញសោះលោកពិចារណាដឹងអូជំទាស់ប្រឆាំងគេធ្វើបន់ប្រជាមុនឥឡូវកម្មពៀមកកើតប្រែតខ្លួនឯងបានលោកអាណិតជួយសណ្ដោសទៅខ្ញុំឃើញថាមានរឿងច្រើនណាស់ហើយវិញ្ញាណក្នុងបច្ចុប្បន្នក៏មានដែរមកខៈមាននប់ប្របួលគ្នានោះប្រហែលជា30នាក់លើកផ្លូវណាខ្ញុំ33នាក់លើកផ្លូវមានមេស្រុកជំនាន់នោះគេចង់យកមុខយកមាត់ប៉ុន្តែដល់ហើយនឹងនាំគ្នាធ្វើជួយជាតិហើយនាំបានមុខមាត់ខឹងគេតែបញ្ញុះណែកុំធ្វើទៅរកសាច់ខ្លែមរកអីមកឲ្យយើងខ្លែមមិញទៅគ្រាន់ដើរជាងទៅទៅរកសាច់រកធាតមកអ្នកទាំងអស់គ្នានឹងថាទេខ្ញុំមិនទៅទេខ្ញុំនៅធ្វើផ្លូវដល់ហើយអញ្ចឹងឯណេះចង់ឈ្នះយើងហ៎ចាំមើលណាយើងធ្វើឲ្យឈ្នះទៅទូលស្ដាច់ព្រះអង្គព្រះអង្គពួកមកក្រុមនោះមានគំនិតធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គហើយបើអញ្ចឹងឯតោះព្រះអង្គជួយពួកនឹងប្រងធ្វើរដ្ឋប្រហារនោះគេកំពុងរៀបចំធ្វើផ្លូវមកដើម្បីលើកតបមកវាយយករាជបល្ល័ងព្រះអង្គស្ដាច់ថាយីមានរឿងដល់ម្លឹងផងអញ្ចឹងណែឯងយកតម្រៃនេះទៅឲ្យព្រិចពួកវាអាតម្រៃនឹងតម្រៃគេកាន់ធរញោមទៅដល់មានតែព្រិចអីទៅឲ្យលិទ្ធជង្គគ្រប់អ្នកទាំងអស់នឹងបានជ្រាបរឿងដល់ស្ដាច់ដឹងថាមនុស្សគេធ្វើអំពើល្អសោះឯងជំទាស់គេញោមគេទម្លាក់ឋានៈត្រឹមនឹងលែងបានឡើងធំទៅខ្លាយខ្លួនជាអ្នកវិនិច្ឆ័យហັນ
ហៅខ្លោចផ្សារទីបំផុតទៅនរុប្រែទៅញោមឃើញណាស់អញ្ចឹងបើគេធ្វើត្រូវហើយកុំជំទាស់អញ្ចឹងគេពជាតិមុនជាងធ្វើចេះដីឲ្យគេឧបមាថាគេកំងញោមនិយាយភាសាយើងថាគេកំងកពស់30ម៉ែត្រឯងនឹងកេងដាក់ទៅ28ម៉ែត្រទៅវាបានណាដូចពីគេថាភូតនឹងហៅចៅនឹងជាងញោមណាដាក់ទៅ28ម៉ែត្រទៅបានឯងមើលពីក្រមទៅប្រាប់គេថា30គេជឿហើយហើយវាកេងយានិញអញ្ចឹងទុកអាលួចកពស់គេនឹងបានអាខ្លួនឯងចង់ឲ្យខ្លីកើតមកខ្លីនឹងមែនញោមឃើញណាវាអញ្ចឹងដែរតើអញ្ចឹងទេការជំទាស់គេការប្រឆាំងគេបើគេធ្វើត្រូវហើយអានឹងវាបាបខ្លួនឯងហើយបើគេធ្វើមិនត្រឹមត្រូវទេជួយរិះគន់ជួយស្ថាបនាអញ្ចឹងទៅដែរញោមណាហើយខ្ញុំកណាឆ្លោយនឹងមិនដឹងថាខុសថាត្រូវទេប្រគុណម្ចាស់ហើយគ្រាន់តែលើករឿងរ៉ាវឲ្យញាតិញោមជួយពិចារណាប៉ុណ្ណឹងសូមប្រគុណម្ចាស់នឹងជួយថែមជួយថយផងសូមជ្រាបសាធុសាធុអនុថេរៈជ្រាបហើយឆ្លោយមកនឹងគឺយកជាតិតថាណកតេសម្រាប់ញាតិញោមពុទ្ធបរិស័ទគោរពបដិបត្តិតាមហើយអញ្ចឹងរឿងអ្នកថានិងរឿងអ្នកធ្វើគឺខុសគ្នាញាតិញោមហើយអញ្ចឹងអាត្មាភាពក៏ឯកភាពតាមចម្លើយរបស់អនុថេហើយមិនយូរឡើយនឹងលើកសំណួរទៅសួរទៀតដែរសួរសំណួរម្ចាស់ដើមទៀនប្រធានដើមបនឲ្យអស់សិនចាំសួរកថាថ្ងៃនេះចឹងសំណួរមួយទៀតហៅថាសំណួរទី3សំណួរទី3ម្ចាស់ដើមទៀនប្រធានដើមបនក៏សួរថាបុគ្គលដែលបានលះបង់ជីវភាពជាក្រហមគឺជាអ្នកមិនប្រមាទគឺជាអ្នកមិនមានទ្រព្យសម្បត្តិមិនមានប្រពន្ធកូនហើយបានសាងភ្នោះជាសង់រហូតបានឧបសម្បទាជាភិក្ខុតែបែរជាប្រមូលបពពួករឿងចាស់ចាប់កំហុសថ្កោលទោសភិក្ខុសង្ឃដូចគ្នារហូតឲ្យបាក់បែកសាមគ្គីគ្នាព្រមទាំងមានរឿងប្តឹងផ្ដាល់ជាដើមនឹងតើសំជាភិក្ខុសង្ឃអ្នកត្រត្រងពុទ្ធសាសនាដែរឬទេអនុថេរហើយយ៉ាងម៉េចដែរចំពោះការបំបែកបំបាក់សង្ឃនឹងចឹងសូមអនុថេរនឹងនិមន្តឆ្លើយមកមើលសូមរតនានិមន្តថន្តេថេរៈអត់សំជាសមណៈទេបើមានរឿងដូច្នេះមែនមិនសំជាសមណៈទេណាញោមពីព្រោះព្រះអង្គសំដែងនៅក្នុងអាវាទបាតិមោករួចស្រេចហើយញោមសូត្រភាសតោវាទៅដឹងណាអ្នកណាទៅបៀតបៀនទៅរុបគួនរំខានរំគួនដល់អ្នកដតីដែលគេធ្វើអំពើល្អអ្នកនោះមិនសមជាសមណៈមិនសមជាអ្នកបួសឡើយហើយរុបគួនរិះគន់នឹងវានឹងជះបាបកម្មអធិពលដោយការបំបែកបំបាក់ប៉ុន្តែការរុបគួនការរិះគន់ការបំបែកបំបាក់ចាក់ចុចអុចអាលនេះកើតឡើងព្រោះរឿងលៀបសការៈតែរឿងលៀបសការៈលោភលន់ច្រើនក៏នឹងអាចឲ្យកើតទៅជារឿងទំនាស់តោះគ្នាទៅជាបំបែកហើយបើសិនជាបំបែកសងអានឹងរឿងធំហើយញោមបំបែកសងអនន្តរយកម្មណាញោមអនន្តរយកម្មបំបែកសងអញ្ចឹងញាតិញោមជួយចាំកុំឲ្យរិះគន់ចាក់ចុចអុចអាលបំបែកសងបំបែកសងនឹង4អង្គមកខាង4អង្គមកខាងបើអ្នកសងអ្នកបំបែកនឹងទៀត8អង្គអញ្ចឹងពុទ្ធបរិស័ទហើយបើសិនជាមានរឿងដូច្នោះអានឹងតលជួយរំលឹកជួយដាស់តឿនគ្នាដើម្បីយកធម៌វិន័យជាគោលកុំឲ្យមានការប្តឹងផ្ដល់ឬក៏ឈ្លោះតោះតវ៉ាអីចឹងតាមពិតទៅរឿងប្តឹងផ្ដល់ប្រសងមានស្ថាប័នរបស់ប្រសងបើប្រសងធ្វើខុសមានវិន័យធម៌វិន័យធម៌នឹងជាអ្នកកាត់វិន័យរបស់សងលោកនឹងដាក់ទៅតាមទោសអត់មែនរឿងសងយកទៅប្តឹងរឿងអាណាចក្រប្តឹងពុទ្ធចក្ររឿងពុទ្ធចក្រប្តឹងអាណាចក្រទេហើយបើរឿងនឹងវាពាក់ព័ន្ធទៅអាណាចក្រផងពុទ្ធចក្រផងសងកាត់ក្តីហើយនៅមានទោសក្នុងផ្លូវអាណាចក្រទៀតបានគេផ្សឹកឲ្យប្រគល់ឲ្យទៅខាងអាណាចក្រវាមានរឿងចេះហើយអញ្ចឹងបើមានរឿងសងយើងត្រូវប្តឹងទៅសងដែរពីព្រោះគេចេញពីតកោលហើយគេមកបួសគេមានម៉ែមានឪផ្សេងគ្រូសក្រិចនឹងហើយជាឪពុក
ណាជាឪពុកជាបិតាជាសង្ឃខ្ញុំណាជាបិតារបស់សង្ឃហើយអញ្ចឹងយើងប្តឹងផ្ដល់តាមនឹងទៅមានវិន័យធម៌មានអនុគុណមានមេគុណរចនាសម្ព័ន្ធគេមានរួចអស់ហើយរហូតដល់សម្ដេចព្រះសង្ឃរាជឯណោះរឿងញុះញង់នេះវាមានបាបខ្លួនឯងនិយាយពីលោកពីរអង្គនោះពួកម៉ាក់នឹងគ្នាស្និទ្ធស្អិតល្មួតណាស់នៅវត្តមួយនឹងសបោលៀបសការៈសបោចង្ហាន់វ៉ាន់ជន់ស្រាប់តែមានលោកមួយអង្គនោះមកលោកមួយអង្គមកដល់ទៅឃើញលៀបច្រើនទៅនៅទៅគេមិនសូវជ្រះថ្លាងឯងឯងវាគេអត់ស្គាល់ណាខ្ញុំណាគេអត់សូវជ្រះថ្លាហើយអញ្ចឹងទៅបញ្ញុះបញ្ញុះបញ្ញុះលោកតែនិយាយជាមួយលោកនោះមួយថាណែលោកដឹងណែនោះលោកនោះនិយាយដើមលោកថាចេះចេះថាលោកឯងចាស់ហើយអត់ចេះគ្រប់វិន័យអត់អីទេដល់អញ្ចឹងលោកនោះថាយីលោកនោះហ៊ាននិយាយដើមយើងអញ្ចឹងផងយីនិយាយចាស់ដល់លផុតពីហ្នឹងទៅទៅនិយាយលោកនោះវិញលោកឯងដឹងណែលោកនោះថាលោកឯងនោះខនចេះចេះនោះលោកនោះយីលោកនោះហ៊ានថាអញ្ចឹងផងហើយចេះតែបញ្ញុសងខាងគ្មានរឿងអីសោះហ្នឹងបញ្ញុចុះបញ្ញុឡើងលោកទាំងពីរអង្គហ្នឹងលែងនៅជាមួយគ្នាហ្មងស្រាប់តែនិមន្តចេញមួយទៅបាត់មួយទៅបាត់ទៅលោកនេះនៅតែមកអង្គឯងសបោលៀបសការៈណាហើយចេញទៅហ្នឹងមិនដឹងជាទៅឯណាទៅរាប់ឆ្នាំដល់អាយុ60ញោមបញ្ជន60កើតជាលោកតាលោកតាទាំងអស់គ្នាថ្ងៃមួយមកជួបគ្នាឃើញលោកឯងលោកធ្លាប់នៅជាមួយអញកាលពីតូចស្រាប់ហើយឈឹងឈឹងបែកគ្នាដូចជាអនុសាវរីយ៍ធ្លាប់សាងមកច្រើនដែរមិនបែកគ្នាអត់ហេតុផលព្រោះអត់បានសួរគ្នាទេគេហៅថាអខ្ជិលខ្ជិលបកកតំណោះអីរៀងខ្លួនចោះចេញពីគ្នាណាញោមស្រាប់ទៅសួរតែម្ងនេះលោកខឹងកណាហ្នឹងខឹងរឿងអីបានយានដែរស្ដីរកកណាលោកថាលឺលោកនោះមកថ្មីថាលោកឯងខុសចេះចេះថាឲ្យកណាចេះលោកថាខ្ញុំកណាគ្មានទេហើយចេះសួរវិញចុះលោកឯងហ្នឹងមិនក៏អត់ស្ដីរកកណាដែរនោះលឺលោកនោះថាលោកឯងថាឲ្យខ្ញុំកណាចេះខុសចេះដែរអូតាមពិតអត់មានរឿងសោះស្រាប់តែយករឿងហ្នឹងមកប្រាប់ញាតញោមវិញតែមកមានឯណាញោមញាតញោមជាពុទ្ធបរិស័ទអត់ជ្រះថ្លាជាមួយលោកឯណោះគេនាំគ្នាប៉ះដេញលោកនឹងរត់ប៉ាងស្បង់ចេញពីវត្តបាត់ទៅរហូតធ្វើអំពើបាបកម្មហិនហើយវិនិច្ឆ័យចាក់ភេទហើយត្រូវរងទុកទោសក្នុងនរកក្នុងប្រែតអស់កាលយូរណាស់ញោមឃើញណែនឹងមកពីទោសបំបែកសង្ឃមកពីទោសបំបាក់បំបែកណែបានព្រះអង្គទ្រង់សម្ដែងពិជាដកណាសុំបីសัตว์ហងជាប់គ្នាណាញោមដោយសារពាក្យចាក់ចុចអុចអាលទៅជាបែកគ្នាបានមានប្តីប្រពន្ធពីរនាក់នោះស្រឡាញ់គ្នាពិជាមុននោះហើយសុំប្រាថ្នាថាជាតិក្រោយឲ្យកើតមកម៉ែឪជាមួយគ្នាជាបងប្អូនបង្កើតនឹងគ្នាហើយបើសិនជាអញ្ចឹងទេឲ្យជាប់ខ្លួនជាប់គ្នាតែម្ងដល់តែគ្នាមានកម្មពីអីនោះអាសេចក្តីប្រាថ្នានឹងវាជាប់កើតជាហងមកហងនឹងពីរភ្លោះប៉ណ្ណជាប់គ្នារួចស្រឡាញ់គ្នាណាស់យោមកឲ្យបានអីមួយម៉ាត់ក៏ចែកគ្នាដែរដេកក៏ជាមួយគ្នាហើយភ្ញាក់ក៏ជាមួយគ្នាធ្វើអីក៏ជាមួយគ្នាដែរស្រឡាញ់គ្នាណាស់ដល់អញ្ចឹងទៅនៅក្នុងព្រៃស្រាប់តែព្រានប្រមាញ់មួយក៏លេចឃើញហងនឹងស្រឡាញ់ពេកល្អពេកទៅទូលស្ដាច់ស្ដាច់នឹងក៏ឲ្យគេទៅចាប់ហងនឹងបានមកយកមកនៅក្នុងវាំងដល់អញ្ចឹងស្ដាច់ទៅថាស្រឡាញ់ហងនឹងស្អាតស្អាតអញ្ចឹងបើសិនជាបំបែកបានជាពីរអីណាបំបែកមួយខាងឲ្យទៅនៅឯសួនសัตว์មួយខាងមកនៅវាំងប៉ុន្តែហងនឹងមិនអាចបែកពីគ្នាបានអញ្ចឹងនឹងធ្វើម៉េចឲ្យបែកគ្នាអាម៉ាត់មួយឆ្លាតស្ដាច់ថាបើអ្នកណាអាចបំបែកបានយើងឲ្យរង្វាន់ទៅច្រើនអាម៉ាត់លើទៅលៀបសការៈអូទុកឲ្យខ្ញុំទុកឲ្យខ្ញុំអាម៉ាត់យកល្បិចមួយទៅដល់ទឹកខ្សាប់ដាក់ទៅជាហងមួយនោះខ្សាប់គ្មានឲ្យចេញពីពាក្យថាម៉េចទេជានិយាយជិះអញ្ចឹងទៅញោមដល់អញ្ចឹងទៅទៅបាត់ទៅអាហងនេះវាសួរមើលគេខ្សាប់ណាយថាម៉េចមិញគ្មានថាអីទេមិនថាអីទេបើអញឃើញផ្ទាល់ហើយនឹងខ្សាប់មិញហ្នឹងថាម៉េចអត់មានថាអីផងលាក់គ្នាដល់ហ្នឹងស្អែកឡើងមកខ្សាប់អញ្ចឹងទេណាជិះទៅបាត់ទេទៅហើយដល់ណាសួរគេថាម៉េចមិញអត់គេអត់មានថាអីទេស្ដាប់អត់បានមិនដឹងថាពាក្យអីផងហីលាក់ហើយលាក់ពេកហើយយើងលេខទុកចិត្តណាមនុស្សនេះក៏បត់គេខ្សាប់ឃើញផ្ទាល់តែជាប៉ុណ្្នឹងហើយណាហើយវាថាអត់និយាយថាម៉េច
បានទៅបាត់ទៅ2-3ថ្ងៃមកស្ដាប់អាហងខាងនេះម្ដងមកដល់ដាក់អញ្ចឹងទៅឯហ្នឹងក៏ស្ដាប់ទៅសួរទៀតស្ដាប់ហើយទៅបាត់ទៅឯនេះឮអញ្ចឹងសួរឯមកគេស្ដាប់ឯងថាម៉េចដែរមិញហ្នឹងគេគ្មានថាម៉េចផងនឹងគេថាម៉េចស្ដាប់ពីអត់បានភូតតែមកហ្នឹងប្រកបជាគេស្ដាប់រឿងអីប៉ះមិនប្រាប់សាយឡើងមកស្ដាប់ទៀតមកដល់អញ្ចឹងឯនំមិនຕົកចិត្តតែមកដឹងរឿងអត់ប្រាប់គ្នាសោះយូយូទៅញោមខឹងគ្នាមែនទែនទាញបដាច់ខ្លួនពីគ្នាតែមកទាញបដាច់លែងនៅជាមួយគ្នាតែមកញោមមើលបែកគ្នាបានមែនអាហ្នឹងអារឿងឈឹកឈូកញោមណាអត់បានទេអាឈឹកឈូកហ្នឹងអត់បានទេញោមហើយអញ្ចឹងដំណោះតោះអីវាមកពីឈឹកឈូកអញ្ចឹងដែរតាមការពិតទៅអាត្មាជឿថាអ្នកកសាងក៏ពុទ្ធសាសនាដែរហើយអ្នកដែលជំទាស់ហ្នឹងក៏ពុទ្ធសាសនាដែរប៉ុន្តែមិនទាន់ពិចារណារហេតុផលឲ្យច្បាស់មិនតាន់ដឹងតែខាងណាខុសខាងណាត្រូវដូចតាថេននឹងចៅសនអញ្ចឹងញោមជួនកាលអញ្ចឹងជួនកាលអ្នកគេតាមខុសមកក្រុមអញ្ចឹងទៅអ្នកត្រូវនឹងដឹងប៉ុន្តែធ្វើឲ្យមិនឈ្នះគេបើឯងធ្វើទៅគេថាឯងខុសដូចចៅសនអញ្ចឹងសម្រាប់តែគេវាយទេហាបើអញ្ចឹងបើមកខាងតាថេនមានតែមកខាងចៅសនបើមកខាងចៅសនមានតែមកខាងតាថេនហើយអញ្ចឹងញោមញាតឲ្យកុំអាកាន់ខាងណាខាងណាតោងសង្កេតពិនិត្យមើលពីរឿងអ្នកសាងអ្នកកសាងសំណង់ធំធំនិងអ្នកជំទាស់និងអ្នកបំបែកសងអីសពបែបយ៉ាងហ្នឹងណាញោមណាហើយអញ្ចឹងនឹងសំណួរញោមញាតនៅខាងសហរដ្ឋអាមេរិកគាត់បានផ្ញើមកសួរហើយខ្ញុំកណាឆ្លើយប៉ុណ្ណឹងហ่ะហើយបើនៅខ្វះកលាស់តាណាទេមេតានិមន្តប្រគ្រូត្បូងថ្មនឹងបញ្ចេញឃ្លៀងធေါ်មកជួយយាយតាផងប្រគុណម្ចាស់ជាទៅទុកឃ្លៀងធေါ်នឹងធំទៅធំទៅតិចផ្ទុះខ្ញុំកណាជួយបានទេសូមនិមន្តជ្រាបសាធុសាធុអនុថែអនុថែបានបញ្ជាក់ពីសំណួរទី3ឃើញថាដើម្បីជាការដាស់តឿនក្រើនរំលឹកដល់ញាតញោមពុទ្ធបរិស័ទទាំងអស់កុំឲ្យចាក់ចុចកុំឲ្យអុចអាលកុំឲ្យញុះញង់ហើយជាពិសេសបើធ្វើឲ្យប្រសងនឹងសងបែកបាក់គ្នាទោះបីជាធ្វើបន់រាប់លៀនរាប់កោតយ៉ាងណាក៏ដោយត្រូវតែចុះនៅរក់សិនណាញោមគេហៅថាអនន្តអរិយកម្មនឹងមានន័យថាបាបកម្មដែលធ្ងន់នឹងត្រូវតែចុះនៅរក់គឺមាន5យ៉ាងទី1មេតុឃាតសម្លាប់ម្ដាយទី2បេតុឃាតសម្លាប់បិតាសម្លាប់ឪពុកទី3អរហន្តឃាតសម្រាប់ព្រះអរហន្តចំណែកទី4គឺសង្កភេតៈបំបែកសង្ឃហើយចំណែកទី5នោះគឺលោហិតបាទៈធ្វើឲ្យលោហិតធ្វើឲ្យប្រពុតពុះប៉ងព្រះលោហិតនឹងទោះបីជាធ្វើបន់យ៉ាងណាក៏ដោយញោមត្រូវតែចុះនៅរក់សិនអញ្ចឹងរឿងហ្នឹងបើយើងគិតមិនដល់ទេញោមហើយចុះនៅរក់នឹងរក់ជ្រៅជាងគេណាញោមគេហៅនៅរក់មហាវជ័យទៅកើតនៅនឹងរាប់លានរាប់សែនឆ្នាំណាញោមលោនៅរក់នោះនៅក្រោមលោហៈកំភីនៅរក់បើនិយាយរឿងលោហៈកំភីនៅរក់គ្រាន់តែទៅ30000ឆ្នាំមក30000ឆ្នាំគាត់ដល់បាតផ្ទះណាញោមទៅ30000ឆ្នាំងើបមកវិញ30000ឆ្នាំប៉ិននៅរក់ដែលទោះបំបីសងនៅក្រោមនៅរក់នោះទៀតអញ្ចឹងក៏សូមបញ្ជាក់ប្រាប់ញាតញោមពុទ្ធបរិស័ទទាំងឡាយគេថាដោយចង់រឹងដេកលើចង់ថ្នោតអ្នកដេកនោះសោតស្រីវប៉ុណ្ណាអបាយភូមិគួរខ្លាចគួររអាជាងការដេករឹងនោះទៅទៀតអបាយភូមិមាននៅរੂអីជាដើមហើយអញ្ចឹងខ្ញុំកណាក៏សូមលើកយកសំណួរទី4ប៉ុន្តែសំណួរទី4ស្រួលទេសូមឆ្លើយខ្លួនឯងអញ្ចឹងឃើញថា2សំណួរម្នាក់
សំណួរទី1ស្រួលខ្ញុំកណាយកទី2ទី3ពិបាកប្រគេនអនុថែទី4ស្រួលខ្ញុំកណាយកកុំឲ្យចណែនគ្នាដល់ម្ចាស់ដើមបនសួរ4សំណួរឆ្លើយតែម្អងឯងមិនកើតអញ្ចឹងសំណួរទី4គាត់សួរថាបើពួកបរិស័ទអ្នកមានសទ្ធាជ្រះថ្លាបានស្រស់ស្រួលមូលមតិគ្នាប្ររពធ្វើបនមួយដូចជាបនការប្រាក់រស្មីសាមគ្គីជាដើមដើម្បីកសាងព្រះវិហារមួយខ្នងសម្រាប់ទីវត្តអារាមមួយនោះលោកបានបច្ច័យពីចំណូលក្នុងបនសម្រាប់វត្តនោះលើសពីចំនួនដែលត្រូវស្ថាបនាស្រាប់តែបែងចែករំលែកមួយភាគឬពីរភាគទៅទីកន្លែងផ្សេងទៀតគាត់សួរថាតើការកសាងដែរតើការបែងចែកបែបនេះត្រឹមត្រូវឬទេបើខុសតើខុសក្នុងករណីណាបើនិយាយទៅគឺការបែងចែកនេះទៅតាមអធិស្ឋានញាតិញោមអធិស្ឋានកន្លែងណាដែលខ្វះខាតគឺត្រឹមត្រូវហើយគាត់សួរថាបើខុសបើគិតថាខុសមិនខុសទេឲ្យតែប្រាប់ពុទ្ធបរិស័ទថាបច្ច័យសល់ប៉ុណ្ណេះយកតកសាងនៅវត្តនោះប៉ុណ្ណេះតែប៉ុណ្ណឹងបានអត់មានខុសទេសម្រាប់ឲ្យសំខាន់គឺប្រកាសឲ្យពុទ្ធបរិស័ទនឹងបានដឹងទាំងអស់នេះសំណួរនឹងស្រួលទេខ្ញុំកណាឆ្លើយប៉ុណ្ណឹងស្រួលទេឥឡូវសួរអនុថែតតងដល់កឋិនម្ដងខ្ញុំកណាសួរសំណួរពិបាកទៅទៀតអនុថែអើយអាណិតណាស់មុនមកពីភ្នំពេញនឹងឃើញថាជិះឡាននឹងក៏ឆ្ងាយផងហើយអញ្ចឹងក៏អើអាណិតយ៉ាងម៉េចក៏ដោយមកពីប៉ិនឆ្លើយពេកអញ្ចឹងសួរទៅទៀតណាខ្ញុំកណាសួរថាតើបនកឋិនគេធ្វើឡើងដើម្បីអ្វីអនុថែសូមបញ្ចេញមហិទ្ធិឫទ្ធិមកទៀតមើលសូមនិមន្តញោមម្ចាស់អើយស្ដាប់ឲ្យច្បាស់សំណួរណាពិបាកអនុថែណាស្រួលស្រួលខ្លួនឯងឲ្យថាណារៀងយ៉ាប់អនុថែទាំងអស់ទេបើសិនជាញោមញាតិពុទ្ធបរិស័ទទាំងឡាយគេប្រគេនអីអីចឹងដែរបើសិនជាថាគេប្រគេនណារៀងច្រើនច្រើនអីផ្ទេមកណេះអាណាតិចផ្ទេទៅនោះអានឹងឲ្យវាសមតាមសំណួរញោមណាឧបមាថាជាងហាន់អញ្ចឹងទៅចុះហើយថាដាក់ពីមុខនឹងមកស្ពកអីហ៎ខ្ញុំកណាចង់យកតែស្រួលតែមួយចានបានណាតែនេះញ៉ែញ៉ៃចានពេលច្រើនមានលក់មានលបោចអីហ៊ុញទៅណោះអស់ប៉ុន្តែអត់អញ្ចឹងទេប្រគុណម្ចាស់ណោះបើអាសំណួរពិបាករុញឲ្យខ្ញុំកណាមអីទេចេះតែទ្រាំតស៊ូសិនណាដូចគោអញ្ចឹងញោមអាត្មាបើថាចូលក្នុងនឹមមហាថៃហើយមហាថៃជាតវៃជារអោហើយតែមោគេវៃគេចាក់មកទៀតហើយអញ្ចឹងរឿងកឋិននេះគោលបំណងដែលយើងធ្វើនឹងបើតាមពិតទៅត្រូវសម្ដែងថ្ងៃហ្នឹងត្រូវសម្ដែងពីកឋិនណែដោយសារថាសំណួរម្ចាស់បុណ្យចង់ដឹងហ្នឹងឲ្យប្រមាណថ្ងៃទៅហើយសម្ដែងពីកឋិនហើយដែរបើអញ្ចឹងទេក៏បានជាវេញញែកជូនគាត់ទៅឥឡូវការធ្វើកឋិននេះឈ្មោះថាបំពេញតាមពុទ្ធបំណងជាទានសង្គ្រោះដល់ភិក្ខុសង្ឃជាទានសង្ឃហទានជាសង្ឃទានសង្គ្រោះត្រង់ថាភិក្ខុសង្ឃលោកមានទោសមានអាបត្តិច្រើនបើបានទទួលកឋិនញាតិញោមហើយលោកនឹងរួចខ្លួនអាបត្តិមកសន្ធឹកអាបត្តិតូចតូចហើយលើសពីនឹងទៀតញោមបានជួយការកសាងប្រមូលចិត្តវិការបច្ច័យដោយកម្លាំងសាមគ្គីយកមកកសាងហើយមួយទៀតពុទ្ធបំណងព្រះអង្គសរសើរទៀននឹងជាទៀនពិសេសដើម្បីឲ្យភិក្ខុសង្ឃគោរពប្រតិបត្តិវិន័យដោយការឆ្លៀវឆ្លាតតាំងពីក្បួនស្បងស្បែកត្រៃជាពរត្រូវបោកគក់ចលក់ដានដេអធិដ្ឋានបន្ទុកកម្មប្រើប្រាស់
យ៉ាងណាឲ្យភិក្ខុចេះចាំនៅអានិសង្ឃ5ចាំនៅមេត្តិកា8បលិពុទ្ធ2អនត្តាការៈ24អនត្តាការៈ17និងគរុនិងធរទាំង8ប្រការមានការអធិដ្ឋានបន្ទុកកាប់អីសុតបែបយ៉ាងអញ្ចឹងទៅដើម្បីឲ្យរឹងវិន័យនឹងឋិតថេរនៅឡើងអញ្ចឹងញោមធ្វើកថានឹងឯងឈ្មោះថាជួយពង្រឹងវិន័យជួយឲ្យសាសនារុងរឿងរីកចម្រើនហើយម្យ៉ាងទៀតយើងធ្វើទៅដើម្បីបានបុណ្យកុសលមកយើងនឹងច្រើនណាញោមណាអ្នកធ្វើបុណ្យកថារមែងបានបុណ្យកុសលខ្លួនយើងផងបានបុណ្យកុសលឧទ្ទិសជូនមេត្តាបិតាយើងផងដែរហើយអញ្ចឹងបានជាគេធ្វើបុណ្យកថានឹងសូមប្រគុណម្ចាស់និមន្តទទួលសាធុទទួលហើយអនុថែដោយអនុថែបានបញ្ជាក់អញ្ចឹងញាតិញោមពុទ្ធបរិស័ទក៏បានដឹងហើយហើយអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតណាថាឆ្ងល់ចំនួនញាតិញោមក៏ថាបានណាទឹកដីអូជွំនេះមិនដែលបានមកទេមកលើកនេះសំដែងចំនួនកាលដែលមិនបានមកតែមកដល់ញោមខ្ញុំកណាឆ្ងល់អញ្ចឹងតើបុណ្យកថានឹងមានប្រភពពីណាមកអនុថែសុំវិសាជនីបុណ្យកថានេះហើយក៏បុណ្យកថាណាបើបុណ្យកថានេះមានប្រភពមកពីប្រទេសអាមេរិកមកពីអូស្ត្រាលីមកពីមោងរុស្សីនិងមកពីបាត់ដំបងជាដើមណាអង្គម្ចាស់សូមជ្រាបអូជ្រាបហើយអនុថែហើយអញ្ចឹងមែនញោមហេមកពីអាត្មាសួរខុសហើយអញ្ចឹងសួរម្ដងទៀតសួរថាពាក្យថាបុណ្យកថាហ្នឹងអើដកពាក្យហ្នឹងវិញបុណ្យកថាមានប្រភពពីណាមកសូមវិសាជនីមានប្រភពពីព្រះពុទ្ធសាសនាមកសូមនិមន្តទទួលតទួលហើយព្រះពុទ្ធសាសនានឹងសំដែងយ៉ាងណាដែរមូលហេតុដែលនាំឲ្យកើតកថាសូមនិមន្តឆ្លើយអនុគ្រោះដល់ភិក្ខុសង្ឃដែលមានការចាំភាសារួចហើយត្រូវធ្វើដំណើរទៅសួរសុខទុក្ខគ្រូឧបជាយាចាជាដើមអញ្ចឹងជារង្វាន់ជាអំណោយដល់ភិក្ខុខំថែរក្សាបប្រតិបត្តិវិន័យថែរក្សាព្រះវិន័យក្នុងរយៈពេលមកវស្សាហ្នឹងអីចឹងទៅបានព្រះអង្គអនុគ្រោះនឹងពីព្រោះរឿងភិក្ខុ30អង្គដែលមកថ្វាយអង្គមព្រះអង្គឲ្យមិនទាន់ចាំភាសាកដាលផ្លូវនោះជាហេតុធ្វើឲ្យព្រះអង្គទ្រង់ពិចារណានឹកឃើញពីប្រពុតពីបុរាណមកផងក៏ព្រះអង្គអនុញ្ញាតកថាហើយចឹងភិក្ខុសង្ឃក៏ងាយស្រួលក្នុងការនិមន្តទៅណាមកណាមិនបាច់យកស្បង់ស្បែកត្រៃចីពរឲ្យគ្រប់តាមខ្លួនក៏បានហើយម្យ៉ាងអនុគ្រោះដល់ភិក្ខុសង្ឃនឹងឲ្យបានរួចចាកអាបត្តិដតីនោះយ៉ាងច្រើនជាពិសេសអាបត្តិតូចតាចហើយចឹងហើយតាំងពីសម័យព្រះអង្គមានបជននៅនោះទើបនឹងបួសបានហើយទើបនឹងបានត្រាស់ចំនួន14ព្រះវស្សាពេលនោះបានព្រះអង្គចេញវស្សាទី14ហើយទៅក៏ទ្រង់អនុញ្ញាតកថានេះដោយពាក្យថាអនុជានាមិភិក្ខវេវសង្ឃវុទ្ធានង្គកថានង្គអត្ថរិតំអតតកថានានង្គវោបញ្ញកបេសន្តិអនាមនចារោអសមាទិនចារោគណៈភោជនង្គយេវតតជ័យវរង្គយោចតតជ័យវរបាតោសោនេសង្ឃពវិសតិមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុដែលចាំភាសាបវារណារួចហើយមានសិទ្ធក្រាលក្រងកថានបានបើក្រាលក្រងហើយបាននៅអានិសង្ឃទាំង5ប្រការមានអនាមនចារោដូច្នេះជាដើមក៏បានកើតកថានមកពីធ្វើរហូតទល់ថ្ងៃនឹងអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបសាធុសាធុជ្រាបហើយដឹងហើយប្រភពដែលនាំឲ្យកើតបុណ្យកថានតាំងពីចំនួនប្រពុតគង់នៅក្នុងវស្សាទី14ញាតញោមជួយចាំហើយចាំឆ្នាំហ្នឹងចាំដល់ឆ្នាំក្រោយផងហើយចាំឆ្នាំក្រោយចាំដល់ឆ្នាំក្រោយទៀតកុំឲ្យភ្លេចមិនមែនក្នុងមជ្ឈមពោធិកាលទេញោមណាក្នុងបឋមពោធិកាលវស្សាទី14ដោយអនុថែបានបញ្ជាក់ហើយចឹងខ្ញុំកណាឆ្ងល់ទៀតណាឆ្ងល់ថាកថានឹងតើមានវត្ថុអ្វីខ្លះសូមវិសាជនី
កឋិននឹងមានវត្ថុអ្វីខ្លះចុះមិនក៏មិននិមន្តមើលនៅមុខនឹងមានចេកមានខ្នោមានដូងតាំងពីមកដើរបុណ្យកឋិនមិនដែលប្រទេសបុណ្យកឋិនណាចេកលិចក្រែទេសអញ្ចឹងទេទៅតែកឋិននេះទេបាំងក្រែទេសបាត់តែម្ដងអញ្ចឹងឯងបុណ្យកឋិនចង់ដឹងថាមានស្អីខ្លះសូមនិមន្តមើលក្នុងនឹងទៅសូមនិមន្តជ្រាបសាធុជ្រាបហើយមែនអនុថែក៏ទៅសួរមិនក៏អនុថែចេះឆ្លើយហើយឆ្លើយនឹងរេផ្លិចតែហ្មងយងភាសាអង់គ្លេសថារេផ្លិចគឺថាតន់តន់ហ្មងហើយបើអញ្ចឹងខ្ញុំកណាសួរខុសទៀតណាដងនឹងសួរឡើងខុសខ្ញុំកណាសួរថាតើវត្ថុកឋិនសំដៅទៅលើអ្វីសំវិសាជនីវត្ថុរបស់កឋិនសំដៅទៅលើសម្ពុតតែម្យ៉ាងណាអង្គម្ចាស់សូមជ្រាបសម្ពុតតែម្យ៉ាងសម្ពុតតែម្យ៉ាងនោះសម្ពុតអីព្រោះសម្ពុតវាមានសម្ពុតច្រើនមានសម្ពុតហូលសម្ពុតប្រមួងសម្ពុតរូតសម្ពុតស៊ីបនោះទៀតអញ្ចឹងសម្ពុតអីសំវិសាជនីមានសម្ពុតស៊ីបសម្ពុតរូតហើយអញ្ចឹងញោមដើរយកសពុតរូតមកធ្វើកឋិនអត់ហើយក៏ធ្លាប់យកសពុតស៊ីបមកធ្វើកឋិនអូលោកក្រាលក្រងសពុតស៊ីបនឹងក្រាលអីមិនទេអាត្មាមិនដឹងឆ្លៀកមិនដែរទេតាមពិតទៅវត្ថុរបស់កឋិនសំដៅទៅលើសពុតនឹងសពុត3ប្រភេទដែលញោមដែរលឺនេះគេហៅថាស្បង1សង្ឃដី1ជាពរ1ស្បង់នឹងប្រដាប់លោកឆ្លៀកដោយសពុតនឹងញោមស្បង់ហ៎ហើយចំណែកខាងជីពហ្នឹងបល័យថាឧត្តរាសង្កេហ្នឹងសម្រាប់លោកក្រាលក្រងឯសង្កដីសម្រាប់លោកក្រាលសឹងដែលលោកនិយមយកមកដាក់លើស្មាបត់ភ្នត់ភ្នត់នោះនឹងសង្កដីថាបើសិនជាស្បងហ្នឹងតតឹងហ្នឹង2ហាត់ក្តាប់បដោយហ្នឹង5ហាត់ក្តាប់មិនមែន5ហាត់មកគូទេមិននឹងបានបល័យវិណាថាមកគូទេព្រោះបល័យគេថាបញ្ចមុទ្ធិឬមុទ្ធិបញ្ចកោបើយើងប្រែតាមបល័យ5ហាត់ក្តាប់ឯងចំណែកជីពនឹងឯងបដោយ5ហាត់ក្តាប់ទទឹង3ហាត់ក្តាប់សង្ខដីបដោយនឹង5ហាត់ក្តាប់ទទឹង3ហាត់ក្តាប់ប៉ុន្តែសង្ខដី2ជាន់ជីពតែមួយជាន់ឯងប៉ុន្តែកាត់ឲ្យដាច់បានដេជាប់វិញត្រឹមត្រូវទៅតាមក្បួនព្រះវិន័យហើយចំណែករបស់របរផោះភីបណ្ណាការអាហារនំចំណីអីរបស់ទាំងនេះគឺជាបរិខាររបស់កឋិនណែមិនឡើងជាកឋិនដោយសារជែកឬក៏ដោយសារដូងដោយសារខ្នោនោះក៏អត់ទេឡើងជាកឋិនសំដៅទៅលើសម្ពុតតែ3យ៉ាងនោះឲ្យតែត្រឹមត្រូវមួយណាក្រាលក្រងចំអាត្រឹមត្រូវនឹងគឺបានហើយប្រគុណម្ចាស់មើលខ្ញុំកណាឆ្លោយប៉ុណ្េះបានបន្ទុដែរឬក៏យ៉ាងណាសូមនិមន្តជ្រាបសាធុប្រកេនបន្ទុមកលៀនបន្ទុអនុថែអនុថែឆ្លោយមកត្រូវហើយប៉ុន្តែមិញនេះអនុថែថា5ហាត់ក្តាប់4ហាត់ក្តាប់ស៊ូហាត់នឹងហាត់ណាអនុថែដែលយកមកក្រាលហាត់អ្នកលក់ឬក៏ហាត់អ្នកទិញសូមវិសាជនីមែនហាត់អ្នកលក់ហើយក៏មិនមែនហាត់អ្នកទិញដែរហើយលោតែ5ហាត់ក្តាប់គឺលោតែអ្នកលក់ទឿ1ម៉ែត្រ2ទឹកទៅអង្វរហើយវាស់ជាពោឲ្យមួយស្រាប់តែខ្វាច់ខ្វាច់ខ្វាច់ហើយបាត់មកហែកមកលេង1ម៉ែត្រហើយចុះបើគ្នាទៀបចឹងហាត់វាខ្លីតាមដែរមែនទេគឺហាត់អ្នកក្រាលហាត់អ្នកក្រាលក្រមគឺហាត់ពិខុសងអ្នកប្រើអញ្ចឹងពាក្យថា5ហាត់ក្តាប់បដោយតតឹង3ហាត់ក្តាប់នឹងបាននៃតាហាត់នឹងតូចបំផុតខ្នាតនឹងធំជាងនឹងទៅបានកុំឲ្យតែតូចជាងនឹងទៀតបើធំជាងនឹងទៅបានកុំឲ្យតែធំដល់ជាពរព្រះសកុតឯណោះញាតញោមជាពុទ្ធបរិស័ទវារីកនឹងវារួមទៅតាមទំហំលោកបើលោកណាមានល្អិតតូចដោយអាត្មាទៅហាត់នឹងវាខ្លីដែរជាពរនឹងក៏វាខ្លីតាមនឹងអញ្ចឹងទៅហើយបើអង្គណារៀងវែងដោយប្រគ្រូប៉ៃលិនអញ្ចឹងទៅជាពរនឹងវែងតាមនឹងអញ្ចឹងទៅដែរទៅត
ុកជីពយគាត់ឯណោះស្រាប់តែមានភឿមកព្រោះលោកនេះឲ្យទៅយកជីពលោកនេះលើកមិនផុតពីដីអូពីគាត់មកតែម្ដងទៅព្រោះជីពវែងអញ្ចឹងហាត់នឹងអាចរីករួមទៅតាមលោកអ្នកប្រើអញ្ចឹងຂະຫນາດនឹងវាស់តាមហាត់អ្នកប្រើប៉ុន្តែមិនងាយជាខុសទេគ្រាន់តែសំដែងឲ្យញាតិញោមដឹងតែប៉ុណ្ណឹងទេប្រគ្រូត្បូងថ្មរួចថាឲ្យពិន្ទុមលៀនខ្ញុំកណាមិនជឿទេតាំងពីរៀនមកមិនដែលគ្រូណាឲ្យពិន្ទុមលៀនទេហើយបើឲ្យដល់មលៀនអញ្ចឹងប្រហែលជាមិនមែនទេខ្ញុំកណាអត់ជឿទេសូមនិមន្តជ្រាបសាធុក៏កេនបន្ទុក100ម្ដងបើអនុថែប្រឡងផែជាប់ហ៎ហើយអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតអនុថែថាវត្ថុរបស់កឋិនសំដៅទៅលើសម្ពុតស្បង់ចៃវរនិងសង្ឃេដីខ្ញុំកណាឆ្ងល់ញាតិញោមប្រកាសជាឆ្ងល់ដែរតើស្បង់ចៃវរនិងសង្ឃេដីគេយកទៅធ្វើរបៀបម៉េចបានមកជាកឋិនអនុថែសុំវិសាជនីគេយកទៅដេប៉ុន្តែកាលមិនតាន់កើតជាស្បង់សង្ឃេដីហ្នឹងគេយកទៅបោកយកទៅដេដានដេហើយបានគេបោកគក់ចលក់ហើយដល់តែបានមកគេហែមកគេយកទៅក្រាលក្រងណាគេហើយចេះបើនិយាយទៅតាមកម្មវិធីហ្នឹងចេះញាតិញោមហ្នឹងពីដើមគេហៅថាកឋិនទុសង្ឃរកបានតែកណាត់មកផ្ទាំងហ្នឹងទៅយកទៅប្រគិនលោកបានហ្មងជាប់តែហ្នឹងកណាត់ពណ៌សមិនតាន់ចលក់អីហ្នឹងគេប្រែថាសម្ពុតហ្នឹងឯងជាកឋិនគឺកឋិនទុសង្ឃដល់លោកទទួលភិក្ខុសង្ឃទទួលហើយចាប់ដើមវោះវិញទៅដេបោកគក់ចលក់ឲ្យហើយក្រាលក្រងក្នុងថ្ងៃហ្នឹងឃើញថាលោកយ៉ាប់ណាស់ធ្វើតែមួយថ្ងៃឲ្យហើយណាទាំងដានទាំងដេទាំងបោកទាំងគក់ទាំងចលក់ទៀតទាំងស្រួលហាលអត់ស្ងួតតាន់ណាញោមក្រាលក្រងឲ្យហើយកុំឲ្យថ្ងៃរះថ្ងៃស្អែកតាន់ដល់ឲ្យញាតិញោមឃើញលំបាកពេកអញ្ចឹងទៅក៏នាំគ្នាកាត់ដេជាស្បង់ជាស្បៃឲ្យហើយរួចស្រាច់យកមកវេប្រគិនប្រសងណាហ្មងហើយប្រសងសនុកលោកក្រាលក្រងអញ្ចឹងទៅហើយអញ្ចឹងយើងបានមកយើងនាំគ្នាធ្វើបន់អញ្ចឹងនាំគ្នាហាយយកទៅវេទៅសង្កសៈទេមៈជាប់ទៅហើយទៅអាហ្នឹងមិនបាច់ចាំនៅមើលអីទេញោមនៅក៏នៅមិននៅក៏ហើយជាប់ត្រឹមហ្នឹងបើតាមក្នុងសិភៅលោកអាចារ90នោះពញ្ញលប្រាប់ថាពេលវេកឋិនក្នុងវិហារហ្នឹងក៏មកឲ្យចំណាយពេលវែងពេលកឋិនចូលទៅដល់នមស្ការសង្ខេបដោយគ្លីរួចសមាទានសិលភ្លាមហើយវេកឋិនហ្នឹងទៅប្រកាសតែប្រាក់ចំណូលចំណាយក្នុងការកសាងប្រមាណជាប់នាំគ្នាប្រសងទទួលដោយតណ្ហៃភាពនៅស្ងៀមទៅពហូទេវាបញ្ចប់ញោមយ៉ាងកាញ់ជាប់ភ្លាមដំណើរញោមអ្នកទៅឆ្ងាយឆ្ងាយអត់មានរាំងស្ទះទេបើចង់អានឈ្មោះបើចង់ប្រកោកប្រកាសអ្នកមានសទ្ធាយ៉ាងណាប្រកោកប្រកាសតែឈ្មោះអ្នកធំធំ2-3បានហើយឯឈ្មោះច្រើនវែងកុំយកទៅប្រកាសក្នុងវិហារប្រកាសនៅខាងក្រៅណែហើយមុននឹងហែពីព្រោះវារាំងស្ទះដល់ការងារភិក្ខុសង្ឃទៀតញោមលោកតាខ្លះលោកចាស់អង្គុយអត់បានយូរតម្រុំទៅគេវាកឋិនជាប់ទាំងហក់ដល់ប្រមាណដងហើយណោះហើយចេះហើយចឹងទៅវាអាចមានបញ្ហាច្រើនបានជាក្នុងសភៅលោកអាចារ90នឹងមានណែនាំអញ្ចឹងដែរហើយចឹងនឹងប៉ុណ្ណឹងបានណាខ្ញុំកណាឆ្លើយប៉ុណ្ណេះទេប៉ុន្តែសូមបញ្ជាក់ថាប្រគុណម្ចាស់អើយ1ម៉ោងកន្លះហើយសូមនិមន្តជ្រាបសាធុ1ម៉ោងកន្លះហើយដឹងហើយប៉ុន្តែចេះសំណួរចុងក្រោយមួយទៀតអនុថែសុំមួយទៀតទេដោយខ្ញុំកណាបញ្ជាក់ពីខាងដើមមកលើកនឹងសំដែងចំនួនថ្ងៃដែលមិនបានមកវាលើកទី1ទឹកដីសំឡូតអនុថែក៏ទី1ខ្ញុំកណាទីក៏ទី1ប៉ុន្តែសំណួរមួយទៀតនឹងសំខាន់របស់ញាតិញោមបើមិននិយាយពីអានអសង្ឃដោយមិនសូវសមសោះព្រោះញាតិញោមគាត់ធ្វើបន់កឋិនហើយអញ្ចឹងក៏សូមឲ្យបញ្ជាក់ពីអានអសង្ឃកឋិនណាបើមិនបានពិសដាក៏សង្ខេបណាអនុថែសុំវិសាជនីផន្តេថេរៈអ្នកធ្វើកឋិននឹងរមែងបានអានិសង្ឃយ៉ាងច្រើនរាប់មិនអស់ប៉ុន្តែរាប់សង្ខេបដោយខ្លីមាន6
មាន6នឹងដូចសម្បត្តិរបស់បនដែរក៏ប៉ុន្តែគេថែមមួយទៀតបានជាអហិភិក្ខុឧបសម្បត្តិហើយអត់មានអហិភិក្ខុនីទេបើសិនជាយាយតាចង់បានបួសជាភិក្ខុកើតឡើងជាតិតនប្រពុតអង្គណាកើតជាប្រុសទី1នោះអ្នកធ្វើកឋិនបាននៅសវណ្ណតាគឺរូបឆោមលោមពណ៌ល្អឡាតចាស់តចង់ផោផង់សំរុំឆោមឆាយឆាតស្ទើតប្រងព្រៃពុនរីល្អទាំងព្រមឯទី2នោះគេឲ្យឈ្មោះថាសរូបតារូបនឹងឯងក៏វាល្អគួរឲ្យពិតពលរមិលមើលនៅជំនឿជនច្រើនគ្នាហើយទី3នោះគេហៅថាសន្តានានោះញោមណាសន្តានត្រង់ត្រីលមមនោះតូចក៏មិនតូចធំក៏មិនធំទៀបក៏មិនទៀបខ្ពស់ក៏មិនខ្ពស់វែងក៏មិនវែងខ្លីមិនខ្លីមិនទឿពេកមិនវែងពេកទេវាលមមសំគួរជាទីស្រឡាញ់គួរជាទីចូលចិត្តអាណិតអាសូរនៃជំនឿជនហើយចំណែកទី4តេខបញ្ញាវិសារតោនោះនឹងឯងរមែងមានបញ្ញាថ្លាពធីឆាប់ចេះឆាប់ចាំចំណាំឆាប់បានឡើងជាអ្នកប្រាជ្ញរិទ្ធបណ្ឌិតណាញោមហើយចំណែកខាងទី5នោះចក្រវត្តរាជាហោតិអ្នកនឹងឯងរមែងបានកើតឡើងមកជាស្ដេចចក្រពត្តិជាសេដ្ឋីកហបតីកដំពីប្រធាននាយធិបតីប្រធានរដ្ឋប្រមុខរដ្ឋរហូតដល់ស្ដេចផែនដីនឹងអានិសង្កថាទាំងអ្នកចូលរួមទាំងអ្នកជួយចាត់ចែងទាំងប្រធានម្ចាស់បុណ្យកថាដើម្បីកុំឲ្យវាគោកពេកដូចនំបញ្ចុកអញ្ចឹងស្រូបទៅទឹកហើយនឹងសឡោថែមលបោជូនញាតិញោមបន្តិចនិយាយពីនីតិបន្តិចទៅចុះឲ្យដឹងថាម្ចាស់កថានឹងបានបុណ្យអាម៉ាច់អ្នកជួយដឹកនាំដោយលោកតាណែមកជួយដឹកនាំលោកតាលោកយាយជួយចាត់ចែងរៀបចំនឹងបានបុណ្យអាម៉ាច់ហើយអ្នកដែលគ្រាន់តែមកចូលចាប់មេផលបានបុណ្យអាម៉ាច់អ្នកមកជួយហែហោមបានបុណ្យអាម៉ាច់រួចចុះអ្នករិះគន់គេធ្វើកថានោះបានបាបអាម៉ាច់ដែរនោះបាទអញ្ចឹងញោមចាំមើលនិយាយពីព្រះអង្គអនុញ្ញាតកថាទៅប្រសិទ្ធិកោសលធ្វើមុនគេរួចទៅពនីរតៈតែក៏ធ្វើដល់ប្រសិទ្ធិកោសលធ្វើនឹងឯងមិនមែនមានតែមួយអង្គហ្នឹងធ្វើគ្រប់តែកន្លែងក៏ប៉ុន្តែដោយសារប្រសិទ្ធិកោសលនៅចិត្តព្រះជាងគេគេក៏រាប់យកមុនទៅព្រះអង្គសឹកសំដែងថាអានិសង្កថានឹងច្រើនណាស់កាលព្រះអង្គកើតជាអ្នកកំសត់រស់ស៊ីចាំម៉ែឪនោះគាត់ទៅជួយដឹកនាំគេផងបានបនអានិសង្កច្រើនព្រះអង្គថាប៉ុណ្ណឹងក៏ឈប់ភិក្ខុសង្ឃក៏អរតនីបបិទ្ធព្រះអង្គដោយចម្រើនកាលនោះព្រះអង្គដឹកនាំគេនោះយ៉ាងម៉េចខ្លះបានព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធជាបរមគ្រូនឹងឯងព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់សម្ដែងថាកាលនោះព្រះអង្គចាប់ជាតិកំណើតកើតជាអ្នករស់ស៊ីកំសត់ទុរគតហើយទៅចាំស្រែឲ្យកដំពីម្នាក់ដល់តែថ្ងៃមួយឃើញកដំពីមានទ្រព្យច្រើនហើយមិនដែលធ្វើបុណ្យក៏ចេះទៅបញ្ញុះថាលោកនាយហើយលោកនាយអ្នកធ្វើអ្នកមានទ្រព្យសម្បត្តិដូចលោកនាយអញ្ចឹងស្លាប់ចោលទ្រព្យសម្បត្តិណាលោកនាយទោះបីមានប្រមាណក៏ដោយបើមិនបានធ្វើបុណ្យទេពេលយើងស្លាប់ទៅចោលទ្រព្យសម្បត្តិទៅទេមួយថ្ងៃមួយថ្ងៃរស់បានតែបាយមួយឆ្អែតហើយសម្រាប់តែមលក់តែប៉ុណ្ណឹងរងចាំមួយថ្ងៃស្លាប់ទាំងអស់តែគ្នាហ្នឹងដល់អញ្ចឹងឯងតែបានធ្វើបុណ្យស្លាប់ចោលទាំងអស់ហ្នឹងក៏ដល់ពេលនឹងថាអើមែនវិញមិនដែលបានធ្វើបុណ្យទេបើអញ្ចឹងគិតដល់ធ្វើបុណ្យធ្វើបុណ្យអីអូលោកនាយអាដូវហ្នឹងកថាលោកនាយធ្វើកថាហ្នឹងអើកថាក៏ធ្វើដែរក៏ធ្វើកថាទៅនឹកឃើញពួកម៉ាក់បើអញ្ចឹងទៅហៅប្រាប់ពួកម៉ាក់ឲ្យចូលរួមផងគេលោកគ្នាបានបុណ្យដែរញោមណាអ្នកធ្វើបុណ្យមិនហៅគេសោះកើតឡើងវាខ្សត់ញាតបានទ្រព្យសម្បត្តិទេហើយបើហៅគេច្រើនពេកមិនចេញលុយខ្លួនឯងកើតឡើងវាសបោញាតប៉ុន្តែមិនសូវមានទ្រព្យដល់អញ្ចឹងទៅញោមឲ្យស្រាប់តែពេលនោះទៅហៅពួកម៉ាក់នោះមានពួកម៉ាក់4នាក់ម្នាក់នោះជាងធ្វើអាទេសម្នាក់ទៀតជាងកោម្នាក់ទៀតព្រានប្រម៉ាញ់ម្នាក់ទៀតអ្នកនេសាទ
ជាងធ្វើអាទេសមួយអ្នកនេសាទមួយព្រៀងព្រៀនប្រមាញ់មួយថាអញជឿទេកថាស្អីទេធ្វើនាំទៅអស់លុយអញមិនបាច់ធ្វើបុណ្យអីទេអញជឿទេមិនចូលរួមជាមួយទេហើយទៅប្រាប់ជាងកោជាងកោអើយសម្លាញ់ឲ្យគ្នាប្រាប់បុណ្យកថាផងអូយសម្លាញ់គ្នាលឺគេថាបុណ្យកថានឹងបានអានិសងច្រើនណាស់ប៉ុន្តែអត់មានលុយចូលទេសមអនុមោទនាផងណាអើបើចឹងក៏បានដែរទទួលយកសាធុចែកបុណ្យឲ្យអីដល់ល្ហែកថាយកទៅថ្វាយព្រះអង្គរួចស្រេចថ្វាយភិក្ខុសង្ឃទៅមានប្រពុតជាប្រធានរួចស្រេចម្ចាស់កថាចូលទៅចិត្តព្រះអង្គសួរបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គដឹកនាំតែខ្ញុំព្រះអង្គជាម្ចាស់កថាអញ្ចឹងបានអានិសង្ឃអាម៉េចទៅព្រះអង្គទ្រង់សម្ដែងនឹងបសម្មាសម្ពុទ្ធបតមុតរៈណាញោមទ្រង់សម្ដែងទៅយេជនីសុខមិច្ឆន្តាតត្ថ្វានកថេណជ័យវរង្គទេពេទុក្ខាបមុញ្ញន្តុភូទ្វាទេវេសុមនុស្សេសុនរកាទីណានជាយន្តិដូច្នេះជាដើមទៅថាណានាប្រាថ្នាសេចក្តីសុខឲ្យសម្ពុទ្ធកថានឹងឯងមិនទៅនរោមិនទៅប្រែតអស់កាលយូរបានកើតក្នុងឋានសួគ៌ទាំង6ជាន់ត្រឡប់ពីសួគ៌វិញមកចោះជាមនុស្សគេឲ្យកើតទៅតកូល2ទេគឺតកូលស្ដេចនិងតកូលព្រាមបានន័យថាតកូលអ្នកមាននិងតកូលអ្នកប្រាជ្ញហើយគេបាត់តកូលថោកទាបមិនឲ្យទៅទេមានយសៈមានអានិសង្ឃមានទ្រព្យសម្បត្តិច្រើនមិនខ្វះមិនកលាស់ចំណេះវិជ្ជាខ្ពង់ខ្ពស់រូបឆោមលោមពណ៌ស្អាតបើជុំត្រេកអជ្រះថ្លាណាញោមមកត្រេកអស្រាប់តែពពុទ្ធិស័តគ្រាន់តែដឹកនាំគេទៅខ្សាប់ថ្វាយបង្គំព្រះអង្គព្រះអង្គឲ្យខ្ញុំព្រះអង្គគ្មានអីទេគ្រាន់តែជួយចាត់ចែងដឹកនាំគេទេសូមឲ្យខ្ញុំព្រះអង្គត្រាស់ជាពពុទ្ធម្ងព្រះអង្គថាអឺសេចក្តីប្រាថ្នានឹងបានសម្រេចដល់ចឹងទៅញោមចេញផុតពីនឹងមកនិយាយពីគិរោស៊ីមានបានរៀងខ្លួនដល់ឲ្យគេស្លាប់ទៅជាមើលកម្មពិចាត់ចែងយ៉ាងណាម្ចាស់កថាស្លាប់ទៅកើតជាទេវបុត្រអ្នកជួយដឹកនាំគេស្លាប់ទៅកើតជាទេវបុត្ររីឯជាងអទេសស្លាប់ចោលគ្រឿងអទេសគ្រឿងឈើនឹងទៅទៅកើតជាសត្វខ្លានៅក្នុងព្រៃចាំចាប់មនុស្សសត្វទីជាអាហាររីឯជាងអ្នកព្រាននេសាទស្លាប់ទៅកើតជាខ្មោចព្រាយបិសាចទៅនៅក្នុងព្រៃឯចំណែកខាងព្រានប្រមាញ់សត្វស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកលើតសៀភ្នំឯណោះហើយដល់ចឹងទៅជាងកោឯនេះស្លាប់មកមកកើតជាមនុស្សកូនអ្នកចំនួនម្នាក់មានទ្រព្យសម្បត្តិច្រើនណាស់រស់ស៊ីមានបានណាស់ប៉ុន្តែសបល់ខ្មៅងីងណាញោមកដំពីណែអ្នកជំនួយហ្នឹងគ្រាន់តែអនុមោទនាកថាគេតែញោមគេដែរគ្រាន់តែអនុមោទនាកថាគេទេឃើញថាបានកើតមកជាមនុស្សហើយកូនអ្នកជំនួយហើយមានទ្រព្យសម្បត្តិច្រើនឯពពុទ្ធិស័តជួយដឹកនាំគេផងជួយហែកថាទៅទៀតជួយចាត់ចែងទៀតឃើញថាទៅកើតជាទេវបុត្រដល់អញ្ចឹងញោមមកឲ្យគេធ្វើបន់កើតជាមនុស្សលាន់ឯងទៅកើតសត្វទៅញោមសុខចិត្តតែឬអត់ដល់អញ្ចឹងក៏ស្រាប់តែមានអ្នកចង់ឈ្នាននេះហ៎ញោមរឿងហ្នឹងនៅក្នុងនគរនោះពីដើមមានកូនសេដ្ឋីមួយមានកូនកមុំស្អាតណាស់ដល់កូនកំមុំស្អាតពេកចឹងទៅណានាមកតដឹងក៏មិនអោយដែរដល់ឡើយតដឹងមិនអោយដឹងមិនអោយអាសេដ្ឋីខ្មៅនឹងទៅតដឹងសាកមើលហេតុតែមនុស្សធ្លាប់អនុមោទនាកថាញោមមាននិស័យគេលើកអោយរៀបការរួចស្រេចបានជាសេដ្ឋីទៅអាសេដ្ឋីកូនគេសង្ហាសង្ហានោះគឺចំណែនតែចំណែនដូចរឿងមិនចឹងណាចុងឈ្នាននេះញោមណានឹកឃើញតែមកយីអញនេះស្អាតសង្អីសង្ហាសង្អីមិនលើកកូនអោយទៅលើកកូនអោយអាខ្មៅកញ្ញានឹងមានពិសេសអីជាងអញទៅបញ្ញុះបំបាច់បំបាក់វាឲ្យបានបបួលប៉ាក់ពួកទៅទៅបញ្ញុះសេដ្ឋីលោកឯងតិចៗគេចាប់ដាក់គុកហើយលោកឯងដឹងណាណែកូនលោកឯងចោលប្លន់គេទេណាគេកំពុងតាមរកចាប់តែគេដឹងថាលោកឯងឲ្យកូនអញ្ចឹងគេមកចាប់ទាំងលោកឯងដាក់គុកហ្នឹងគេថាសុំកលុំគ្នាទ្រព្យសម្បត្តិវានឹងប្លន់គេទេសេដ្ឋីលឺអញ្ចឹងភ័យតែហ្មងហោលោកកំភ័យចាំខ្ញុំជួយណាខ្ញុំចាត់ការឲ្យទ្រព្យសម្បត្តិដល់លោកទាំងអស់បំបត្តិផោះតាំងឲ្យបានដល់អញ្ចឹងពួកហ្នឹងសេដ្ឋីយល់ព្រមចាប់កូននឹងទាំងរស់យកវាទៅបោះចោលក្នុងព្រៃប្រោះចោលឲ្យស្លាប់ក្នុងព្រៃមនុស្សអ្នកធ្វើកថាញោមមកទៅណាមកជាហ៊ានទេវតាតាមមើលព្រៀត
អត់មានអត់បាយទេទេវតាកាពីឲ្យនិមិត្តជាវិមាននាំចូលទៅវិមានឲ្យសួរថាណែសម្លាញ់ខ្ញុំតាមជួយណែឯងថែអាសាណែឯងឲ្យណែឯងរកស៊ីមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណឹងឲ្យណែឯងខ្វះហើយបានមករកខ្ញុំទៀតឯនោះថាអត់ទេមិនខ្វះទេលោកគេចាប់ខ្ញុំប្រុសចោលតាទេវតាដឹងថាអូគេចង់ឈ្នះនេះណែឯងណែឯងដឹងណែគេកឋិនតិចទេគេអត់បានធ្វើកឋិនទេគេបន់តិចជាងណែឯងទេណែឯងមានបន់ច្រើនអញ្ចឹងគេឈ្នះនេះណែឯងមិនបានទេខ្ញុំណែអ្នកកឋិនតិចកុំទៅឈ្នះនេះអ្នកកឋិនច្រើនឯងបន់តិចជាងគេទៅឈ្នះនេះទៅជាបាតពិតជាបន្តិចបដាសាដាក់ទំនាយគេអូដូចបាយកាមបជ្រះខ្យល់អញ្ចឹងត្រូវលើខ្លួនឯងវិញណាញោមអញ្ចឹងគាត់នឹងដល់អញ្ចឹងទេវតានឹងថាអើចាំខ្ញុំជួយនៅក្នុងព្រៃនេះមានថ្នាំទឹកនេះជារិទ្ធិរបស់ទេវតាកាចថ្នាំទឹកនឹងយកមកឲ្យថាណែអាមេឃនេះណាហូបទៅមានរូបស្អាតណាណែហូបទៅអាមេឃនេះណាហូបទៅជាជំងឺអាមេឃនេះណាហូបទៅបានកាចជាស្ដាច់មេឃនេះណាហូបទៅកាចជាសត្វកុកថាអញ្ចឹងនៅនឹងកាចអាមេឃស្អាតនឹងឲ្យហូបទៅញោមស្បតែរូបពណ៌នឹងស្អាតដល់តែស្អាតកាចអាមេឃមួយនោះដែលកាចជាសត្វកុកក៏យកមកឲ្យឯនឹងបានអាមេឃកាន់កាចជាសត្វកុកក៏អញ្ចឹងទៅជាប្រទេសផ្ដានឹងកឌៀតយកមកទាំងយប់មកដាក់ដល់វិមានដល់ហើយទៅដល់វិមានទៅទៅបើកគោះទ្វារប្រពន្ធចេញមកអត់ស្គាល់ថាអ្នកឯងទៅណាមកណាថាខ្ញុំនឹងប្តីនេះប្តីមកហើយមែនទេប្តីខ្ញុំអាក្រក់ណាស់មិនមែនមុខស្អាតចឹងទេអីណៃស្អាតយ៉ាងហ្នឹងមែនប្តីខ្ញុំទេកុំចង់មកប្រឡំខ្ញុំបកែកគ្នាប៉ណាំងគ្នាមកយប់នឹងយប់ទល់តែភ្លឺគ្មានបានចូលបន្ទប់ទេប្រពន្ធមើលអត់ស្គាល់ស្រាប់តែភ្លឺច្បាស់បាននឹងថាអូយប្តីមែនលោកកុយអីក៏ស្អាតម្លេះផ្អើលមនុស្សមកមើលគឹកទៅមកគេមកមើលតាំងពីលោកសេដ្ឋីស្អាតមែនណោះអាអ្នកចាប់គេទៅបលែងក៏មកលោកមើលដែរស្រាប់តែទៅលួងសួរហ្មងថាណែអង្កាខ្ញុំចាប់ណែឯងទៅណែឯងខ្មៅឥឡូវមកវិញស្អាតណែធ្វើម៉េចសម្លាញ់យុយឃ្លានពេកតែកាច់មែកឈើស៊ីទៅវាចំមកមែកឈើថ្នាំបានវាស្អាតណាហ៊ុយមានថ្នាំបកាយើងផងមានដោយអាថ្នាំនឹងមកខ្លះហ្នឹងមានតិចតួចដែរនេះគាត់ថាប៉ណ្ណឹងយកទៅដើមគ្នាមកឲ្យខ្ញុំមួយម៉ាត់ឲ្យខ្ញុំមួយម៉ាត់ទៅដើមគ្នាមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់សេដ្ឋីស្ទុះមកគេដែរសុំមួយម៉ាត់ដែរបានតែឃ្លានទៅចង់ស្អាតម៉ាច់ទុកយូរដាក់ក្នុងមាត់តាពីគ្រប់លើទៅឲ្យតល្អស្រាប់តែក្តៅពោះឆៅចាប់ទៅស្គីបតិចលំមតិចស្គីបតិចលំមតិចព្រត់ខ្លួនល្មិចល្មួនល្មិចល្មួនយកមកចេញរោមចេញកតុយមកទៅមកលោតព្រៀនពេញនឹងទៅមកកាជាស្វាទាំងអស់បានបរោះនឹងងើបឈរឡើងទៅមកថាអ្នកទាំងអស់គ្នាមើលណែអ្នកឈ្នះនេះគេណែអ្នកចង់ធ្វើបាបគេឃើញទេឯងបានធ្វើកឋិនមកចង់ឈ្នះនេះគេវាអញ្ចឹងណាញោមបរោះថាអ្នកទាំងឡាយចាប់ស្វានឹងទៅប្រឡែងក្នុងព្រៃមហាវ័នចាប់វាទៅប្រឡែងទល់អសប់ថ្ងៃញោមកាត់ជាពុញស្វាអត់បានមកមនុស្សវិញទេមកជាតិនឹងឲ្យចង់ឈ្នះនេះគេធ្វើកឋិនហើយអញ្ចឹងអ្នកជួយហែអ្នកជួយហោមសិតតបានប៉ុណ្ណាញោមណាអ្នកចូលសាក់ដក1តណ្ណបាលណាញោមចាំស្មៅឲ្យគេគាត់នឹងលក់សពុតកាចាមួយតិចចេះមកចូលជាពរគេបានជាថៃក្នុងបច្ចុប្បន្នហ្នឹងហើយស្ដាច់មកអងនោះគាត់នឹងយកភ្លុកតម្រៃមកដុំមកចូលគេធ្វើកំពុងដាក់មកជុលក៏បានកាត់ជាស្ដាច់អញ្ចឹងអ្នកចូលគេនេះអនុមោទនាអ្នកជួយហែហោមសុទ្ធតបានប៉ុនបានអានិសង្ឃទាំងអស់រាប់មនោះទេប្រគុណម្ចាស់សំដែងប៉ុណ្ណេះហើយសង្ឃឹមថាប្រគុណម្ចាស់លែងសួរប៉ុន្តែក៏មិនខ្លាចដែរបើនិមន្តសួរចោះសួរមកសារីសួរហើយឆ្លើយខ្លួនព្រះអង្គវិញផងខ្ញុំកណាសូមចប់សូមនិមន្តជ្រាបសាធុសាធុជ្រាបហើយចប់ហើយក៏លែងសួរដែរប៉ុន្តែសូមឱកាសអានសប្បុរសជនដែលមានសទ្ធាជ្រះថ្លាបូជាពធទេសនាដូចជាការសនំពររបស់ម្ចាស់ដើមទៀនប្រធានដើមបុណ្យអ្នកបូជាពធទេសនានឹងមានច្រើនអញ្ចឹងអាត្មាសូមអានទាំងអស់តែម្ដងចូលក្នុងកាមេរ៉ាដើម្បីកុំឲ្យបាត់ពុទ្ធ
បរិស័ទដែលបូជាព្រះធម្មវិសេសទេសនានៅសហរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីមួយលោកចិនតុងបេងនិងអ្នកស្រីចិនប៉ិច202ដុល្លារពីលោកចិនសុនហេងនិងអ្នកស្រីប៉ុកណារ៉ាត់100ដុល្លារ3អ្នកស្រីច័ន្ទសំណាង100ដុល្លារ4លោកសាមិននិងអ្នកស្រីសមុនជួន60ដុល្លារ5អ្នកស្រីឃីវរតបេងនិងនាងសរិនមណ្ឌល50ដុល្លារ6លោកពុំរ៉េតនិងអ្នកស្រីតនឌៀប50ដុល្លារ7លោកទេពុំនិងអ្នកស្រីចិនកៅ50ដុល្លារ8លោកយាយយ៉ែមជាវ40ដុល្លារ9លោកប៊ុនធឿននិងអ្នកស្រីយឿនពេជ្រ26ដុល្លារ10លោកយាយសុកផន20ដុល្លារ11លោកចុងវិននិងអ្នកស្រីនឹងយ៉ង20ដុល្លារ12លោកឡុងនិងអ្នកស្រីសេរីលិន20ដុល្លារ13លោកយាយជូប៉20ដុល្លារ14លោកខុតពិសិដ្ឋនិងអ្នកស្រីអឹមឡន20ដុល្លារ15លោកខិនសុកនិងអ្នកស្រីខិនស៊ីនួន20ដុល្លារ16លោកយាយយ៉ែមជា20ដុល្លារ17អ្នកស្រីសយសមន20ដុល្លារ18អ្នកស្រីសយសមន20ដុល្លារ19លោកយាយអាំខៀង20ដុល្លារ20អ្នកស្រីផនវៀន20ដុល្លារ21ម៉ៃសម្បត្តិនិងម៉ៃអូ20ដុល្លារ22លោកតាអនវឿននិងភរិយាហងច័ន10ដុល្លារ23អ្នកស្រីហោអូនព្រមទាំងបុត្រ10ដុល្លារ24ឧបាសិកាទេពច័ន្ទឈឿននិងកូនចៅ10ដុល្លារ25ឧបាសិកាប៉ាល់ប៊ុនធឿននិងអ្នកស្រីអឹមសុន10ដុល្លារ26ឧបាសិកាប៊ុនរឿងនិងកូនចៅ10ដុល្លារ27ឧបាសិកាអៀងបូរ៉េត10ដុល្លារ28ឧបាសិកាសោមរឿម10ដុល្លារ29ឧបាសិកាតិនលួន10ដុល្លារ30ឧបាសិកាពឿបទៀបសត10ដុល្លារ31បាសិកាហុងសុខុម10ដុល្លារ32អ្នកស្រីទេពលៃហៀង10ដុល្លារ33អ្នកស្រីទេពតាំងអៀន10ដុល្លារ34ឧបាសិការស់ហ៊ុន10ដុល្លារ35ឧបាសិកាអ៊ីមអ៊ុត10ដុល្លារ36រិទ្ធនិងសុខា10ដុល្លារ37អ៊ុំយ៉ានិងកូនចៅ10ដុល្លារ38បាសិកាច័ន្ទប៊ុនច័ន្ទប៊ុន10ដុល្លារ39បាសកផាន់ប៊ុន10ដុល្លារ40លោកយាយឈឹម10ដុល្លារ41លោកយាយឈិន6ដុល្លារ42អ្នកស្រីសំអល់និងតាគៀន6ដុល្លារ43អ្នកស្រីហងរ៉េនព្រមទាំងបុត្រ4ដុល្លារ44វ៉ាន់ចន្ទថាភរិយាយាយសៀប40ដុល្លារ45លោកអ៊ុំសៅហេងនិងកូនប្រុស20ដុល្លារ46នួនវណ្ណីនិងកូននួនម៉ៃខល20ដុល្លារ47ផុនសុផាត10ដុល្លារ48សួនយ៉ានិងកូន10ដុល្លារ49ឈិនព្រំភរិយាពេលហននិងកូន20ដុល្លារ50លោកតារស់យ៉នកូនស្រីរស់សារ៉ាស់មនីនិងកូនចៅ40ដុល្លារ51អ្នកស្រីវ៉អ្នកស្រីរ៉ាន់អិននិងកូន
អ្នកស្រីវ៉ាន់អិននឹងកូន $10.52 លោកកនសារ៉េភរិយាសេងរតនី $50 53លោកយាយកែមៅ $10 54លោកចឹមសរឿននិងអ្នកស្រីសុកជា $20 55អ្នកស្រីសសននិងលោកវងវ៉ាន់ព្រមទាំងបុតប្អូនសសខុនព្រមទាំងបុត $8056លោកប្រាជួននិងអ្នកស្រីឈៀងឈីព្រមទាំងបុត $40 57អ្នកស្រីជាសវុនហៅរ៉ាន់ព្រមទាំងបុត $10 58លោកយាយប៊ុនរឿន $10 59លោកតាហែមយូននិងលោកយាយម៉ៅង៉ែត $20 60អ្នកស្រីហួតកំហេនិងលោកសែមពុកងាន$10 61លោកជួនហុងនិងភរិយា $10 62អ្នកស្រីចែកកំអងព្រមទាំងបុត $20 63អ្នកស្រីដុលសំណាងព្រមទាំងបុត $20 64នាងស៊ីណាតពុកព្រមទាំងបុត $20 65ឧបាសិកាតាន់ទានិងអ្នកស្រីហូឈីវប៉ៃ $10 66លោកកងគូនិងអ្នកស្រីជុំគឿន $40 67លោកតាដាវកឹងនិងលោកយាយម៉ៃវង$20 68លោកតាវងនិងយាយវ៉នព្រមទាំងកូន $20 69លោកហេងខននិងអ្នកស្រីឃីវអឿន $20 70លោកយាយយ៉ាញ់ធីអុកនិងកូនថាច់សម្បូរ $20 71អ្នកស្រីផិនលៀង $6 72លោកយាយញៀនឈឿមនិងលោកតាប៉ុកធឿន $10នាងច័ន្ទប៉ែតនិងភរិយាស៊ីនួន $30លោកយាយចឹមប៊ុនឆេងនិងលោកតាអាត់ជួប $20លោកឈុនជឿមនិងអ្នកស្រីអួចសួយ$20លោកយាយឯកកឹមឈុននិងលោកតាកុងដួង $20លោកយាយខំខឿនចូលកសាងទូទៅ $20លោកសរឿននិងអ្នកស្រីសុកជា $10លោកយាយសេកសាយនិងលោកតាអ៊ូផន $10នាងសុះណៃ $10ក្តាប់ប៉ែត $10លោកជុំសុខុននិងអ្នកស្រីជុំសារ៉េត $50លោកខុតពិសិដ្ឋនិងអ្នកស្រីអឹមឡន $70លោកកឹមឈឿនអ្នកស្រីណរិនសំ $40សរុបបច្ច័យទេសនាទាំងអស់$2,020ពអញ្ចឹងក៏សូមចម្រើនពរប៉ុណ្ណេះបានញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបសូមផលសាធវោហើយសាទុសប្បរោះញោមញាតិពុទ្ធបរិស័ទទាំងឡាយនិគមវចនៈធម៌ដែលអង្គខ្ញុំកណាថ្មភាពទាំងពីរអង្គបានសម្ដែងថ្លែងមកជាបែបបច្ឆាវិសច្ចនីមកប៉ុណ្ណេះក៏សំលមមនឹងកាលវេលាក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលប្រមុំផ្ដុំនៅកងការមហាកុសលនេះឧទ្ទិសប្រគេនចំពោះអតីតប្រជាអតិកាវត្តគ្រប់ចំនួនជាន់ថ្នាក់និងឧទ្ទិសកុសលជូនដល់ពុទ្ធបការីជនគ្រប់ចំនួនជាន់ថ្នាក់ខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយាយទួតតាលួតយាយលួតតាលាយាយលាព្រមទាំង
សូមប្រសិទ្ធិពរជ័យសិរីបវរមហាប្រសើរដល់ម្ចាស់ដើមទៀនប្រធានដើមបុណ្យនិងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមបុណ្យចាត់ចែងខ្នះខ្នែងក្នុងកម្មពិធីបុណ្យនេះក្តីនិងប្រគេនពរដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសប្រគុណម្ចាស់ព្រះបិតាសង្ឃវត្តគិរីបុប្ផារតនារាមហៅវត្តអូជន់នេះសូមឲ្យបានពើពះជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្រេចសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានបើមានបំណងប៉ងប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងសង្ខេបេនសម្មតានិដ្ឋិតាព្រះពធរទេសនាដែលបានសម្ដែងថ្លែងមកជាបែបបច្ឆាវិសាចនានេះក៏សន្មតថាចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង